ជំរាបសួរខ្ញុំបានអធិការសូមស្វាគមន៍សាថ្មីមកកាន់កម្មវិធីតុកភ្លឺ background ងឹតអូខេអ្នកនរអស់គ្នាដឹងហើយថាកម្មវិធីយើងតែងតែអញ្ជើញភ្ញៀវកិត្តិយសមកចូលរួមកម្មវិធីម្នាក់ដើម្បីចែករំលែកបទពិសោធន៍ក៏ដូចជារឿងអមនុស្សហើយសប្តាហ៍នឹងដែរគឺយើងជួបជាមួយនឹងបងជុកភ័យដដែលហេតុអីបានខ្ញុំនិយាយដដែលអត់ដោយសារតាំងពី season 1ដល់ season 4អត់ដែរបាត់មកគាត់ទេហើយគេនៅតែ request តដែលរហូតជុកភ័យមុខយើងដូចវិញ្ញាណទាំងម៉ែញ៉ាដោយសារខ្ញុំសគីតិចពេកអូខេជូនតាមសំណូមពរគេ request ច្រើនសគីតិចបាទអូខេឥឡូវបងណែនាំខ្លួនភាសាទៀតខ្ញុំជុកភ័យចេះពេកតែពេលសួរគេចៃពេងជប៉ុនជប៉ុនជុកភ័យអូខេក៏ថ្ងៃហ្នឹងមិនដែរយើងមានសាច់រឿងពិសេសមួយដែលបងជុកភ័យក៏អាចដែរមិនអត់ដែរតែក៏អត់សូវដែរលើកយកមកញ៉ៃពេលជំនាន់មុនដល់ពេលឥឡូវគាត់ដាច់ចិត្តប្រាប់អ្នកទាំងអស់គ្នាហើយខ្ញុំធានាថាអ្នកទាំងអស់គ្នាអត់សឹងគួរឲ្យជឿទេជីវិតតស៊ូមួយហ្នឹងហើយដល់សែនលំបាកមួយហ្នឹងទៀតចាគេប្រើពាក្យដល់សែនលំបាកបែរណាបងណានេះមិនមែនធ្លាក់ដល់សូន្យទេនេះដកណាពេលហ្នឹងណាមនុស្សគ្រប់ហុកត្រូវតែមានពេលវេលានឹងដូចគ្នានឹងមានឡើងផុតក៏ត្រូវធ្លាក់ផុតផុតប៉ុន្តែមកឯងផុតទៅអាផុតនឹងទៀតណាយើងផុតទៅនៅក្រោមដីហ្មងនោះបានផុតអ្នកអរគ្នាតិចទៀតដឹងឲ្យថាសាច់រឿងអីប៉ុន្តែឲ្យបងជុកប្រៃប្រហើបសាច់រឿងថាមានមិនសាច់រឿងក្នុងថ្ងៃហ្នឹងហើយអីអីខ្លះចឹងប្រាប់ចំណងចរងចឹងគូគូសិនអូខេរឿងថ្ងៃហ្នឹងដែលខ្ញុំមកនិយាយគឺតាក់តងនឹងជីវិតខ្ញុំកាលនៅថៃវិលទៅឆ្នាំ2008-2009កាលនោះយើងធ្វើពលករបាទហើយរឿងនេះក៏ខ្ញុំគិតថាជារឿងមួយមិនដឹងយើងគិតថាអូរឿងគួយខ្មាស់ការពិតទៅអ្នកដែលទៅធ្វើពលករគេទើបយល់អារម្មណ៍មួយហ្នឹងយើងអត់មានប៉ាសពតយើងអត់មានការហៅមានប័ណ្ណណាមានការអនុញ្ញាតអីនៅប្រទេសថៃត្រឹមត្រូវអញ្ចឹងណាយើងត្រូវហត់កិច្ចពេលប៉ូលីសមកអញ្ចឹងហត់កិច្ចអញ្ចឹងទៅដល់ពេលថ្ងៃមួយហ្នឹងអំឡុងឆ្នាំ2009ហ្នឹងខ្ញុំធ្វើការនៅឯគេហៅថាសមុទ្របកានធ្វើការនៅសមុទ្របកានទៅប៉ូលីសយើងលក់បាយអញ្ចឹងណាហើយប៉ូលីសចុះមកសួរយើងថាយើងមានប៉ាសពតអីអត់អញ្ចឹងណាយើងអត់មានតែយើងយកប៉ាសពតចាស់យើងធ្វើដាច់អាយុការពិតប៉ាសពតយើងធ្វើពីតកែមួយទៀតតែពេលហ្នឹងយើងគេបានផ្ទេរឈ្មោះទីយើងមកធ្វើតកែថ្មីបាទអញ្ចឹងដល់ពេលអញ្ចឹងគឺខុសច្បាប់គេដាក់យើងគេហៅតាំងដែរហ្នឹងគឺអន្តរប្រវេសន៍ហេមួយឆ្នាំ6ខែគេបញ្ជូនយើងទៅគេបង្គូនទៅគុកធំហ្មងគុកធំហ្មងមិនមែនឃុំខ្លួននៅប៉ោះអីទេហ្នឹងហើយគឺអត់ប៉ោះទេគឺជាគុកធំគេហៅថា Bangkok Remand Prisonជាគុកធំបងអូខេនេះសាច់រឿងទី1បងអានេះគ្រាន់តែយើងផើបសិនណាដឹងថាអ្នកអស់នេះគ្រាន់តែស្ដាប់ប៉ុណ្្នឹងឆ្ងល់ហើយថាមកពីអីហើយជាប់របៀបម៉េចហើយមានរឿងហេតុការអីក្នុងហ្នឹងហើយធ្វើម៉េចបានរួចខ្លួនអីចឹងទៅការដែលយើងទៅនៅក្នុងហ្នឹងដូចពិភពលោកមួយទៀតរបស់យើងចឹងណាបាទយើងតទៅចំណងជើងរឿងទី2សិនចាំទី2គឺរឿងព័ត៌មានការឆ្នាំ2000មើលប្រហែលជា2016ដឹងគាត់7មិនដឹងណាបាទច្រឡោះហ្នឹងនៅក្នុងព័ត៌មានហ្នឹងអានេះគឺមានអានេះគឺជាព័ត៌មានពិតចេញកម្មវិធីមួយល្បីនៅថៃគេចាប់បើកតុកគ្នាໃຫយចឹងហ្មងបាទជីរឿងតាក់ទងហ្នឹងដើមភិងដើមភិងហ្នឹងគឺមានខ្មោចដើមភិងហ្នឹងទៅហៅអ្នកដែលនៅចិត្តហ្នឹងចៃដន្យនេះដើមភិងនៅកណ្ដាលវាលាជាដើមភិងរបស់រដ្ឋតែដើមភិងហ្នឹងគឺមានខ្មោចគេថាទៅហៅអ្នកដែលស្លាប់នៅដើមភិងហ្នឹងគឺ3សពហ្នឹងសុទ្ធតែជាខ្មែរទាំងអស់នៅប្រទេសថៃហ្នឹងពលករខ្មែរទៅចងកនៅនឹងទាំង3នៅទាំង3ប្រុស២ស្រី1ធ្វើឲ្យមហាជននឹងចាប់អារម្មណ៍មែនទែននៅខេត្តឈុនបុរីហើយដើមភិងនឹងវានៅជិតខុនដូរបស់គេយល់ទេតែវាជាដីរដ្ឋ
ហើយអ្នកដែលនៅគៀនគៀននោះគឺតែងតែសុបិនថាមានមនុស្សប្រុសមកហៅហៅថាឲ្យយកខ្សែទៅដើមភីងហ្នឹងដើរសំដៅទៅដើមភីងអញ្ចឹងណាហើយនៅក្នុងនោះក៏មានអ្នកបងបងខ្មែរយើងគេទៅសភាណាព័ត៌មានទៅសភាបងបងខ្មែរខ្មែរអញ្ចឹងណាថាដើមភីងហ្នឹងមិនហៅគេស្នុំឲ្យស្នើឲ្យកាប់ទៅព្រោះអត់សុខចិត្តទេតែបោះរត់ចេះបោះរត់អត់មានណាគេមានសិទ្ធិតែចុងក្រោយខ្ញុំឮគេថាគេកាប់ឲ្យគ្រូម្នាក់នោះដែលឈ្មោះម៉ប្លាហ្នឹងទៅកាប់គ្រូខ្លាំងគ្រូខ្លាំងទៅកាប់អូខេនេះជាសាច់រឿងទី3គឺដើមមានដើមភីងម្ដាមដែលបងប្អូនពលករខ្មែរយើង3រូបបានទៅចងកស្លាប់ខ្លួនហ្នឹងដើមភីងអាថានហ្នឹងបាទឥឡូវសុំរឿងទី3ហ្មងរឿងទី3ជារឿងតាក់ទងនៅប្រទេសថៃដែរនៅឆ្នេរបងប្អូនដែលទៅខាងរយងស្គាល់ឆ្នេរម៉ែរំភឹងម៉ែរំភឹងឈ្មោះរំភឹងរំភឹងមកខ្មែរហើយរំភឹងអូខេកាឆ្នេរម៉ែរំភឹងបើថៃហៅហាត់ម៉ែរំភឹងអញ្ចឹងណាបាទជាឆ្នេរសមុទ្រមួយដែលបើសិននៅក្នុងសើក្នុង YouTube ហ្មងជាឆ្នេរមួយដែលមនុស្សងាប់ច្រើនជាងគេនៅប្រទេសថៃអញ្ចឹងណាមានផែចន្លោះប៉ុន្មានអ្នកហ្មងអូយតាំងពីឆ្នាំណាយើងអត់ដឹងថាប្រហែលណាយើងមិនអាចរាប់បានទេបីព្រោះឆ្នេរហ្នឹងនៅគូប្រទេសថៃតាំងប្រហែលនេះហ្នឹងតាំងពីអតីតកាលហ្នឹងអូបាទបាទចាតែមានមនុស្សស្លាប់រាល់ឆ្នាំអញ្ចឹងណាអត់មានបន្តដល់សប្តាហ៍ថ្ងៃហ្នឹងយេនៅដល់រងថ្ងៃតែអានេះគឺជា experience របស់មនុស្សស្រីម្នាក់នៅនងដែលគេឲ្យសម្ភាសនឹងប៉ុស្តិ៍ទូរទស្សន៍ណាបាទដែលគាត់លក្ខណៈថាទៅហើយជួបអ្វីផ្លែកៗហើយតែគាត់បន់នៅម៉ែរំភឹងដោយសារឆ្នេរហ្នឹងវាមានខ្ទមអ្នកតាមុនចុះទៅឆ្នេរមានខ្ទមអ្នកតាតែគេធ្វើរូបជាមនុស្សស្រីឆែលគេឲ្យឈ្មោះថាម៉ែរំភឹងអូអ្នកណាដែលចុះទៅលេងឆ្នេរហ្នឹងត្រូវបន់ដូចយើងនិយាយម៉ៅពេកនិលយល់ហ្នឹងបាទអ្នកនរគ្នាកំពុងតែទស្សនាកម្មវិធីតុកភ្លឺ background ងឹតនៅលើ channel Smart Asita ខ្ញុំមិនដឹងថាអ្នកនរគ្នាប្រមាណភាគរយដែលបាន subscribe ទៅលើ channel Smart Asita ឯងប៉ុន្តែបើគ្នាយើងថ្មីកុំភ្លេចចូលទៅ subscribe channel Smart Asita ទាំងអស់គ្នាដើម្បីតាមដានកម្មវិធីផ្សេងៗទៀតក៏ដូចជាកម្មវិធីតុកភ្លឺ background ងឹតធ្វើការ premium live ជារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9យប់កន្លះឆ្នាំពេញកន្លះឆ្នាំអញ្ចឹងខ្ញុំក៏អត់ខាតពេលអ្នកនរគ្នាយូរដែរយើងចូលពីសាច់រឿងទី1ទៅវិញណាបងចាអូខេតោះបងជើញអូខេរឿងដែលខ្ញុំនិយាយតទៅនេះជារឿងលក្ខណៈជាការថាបើសិនអង់គ្លេសហៅ dark side dark side គឺគេហៅថា background របស់យើងលក្ខណៈគិតជារឿងមិនល្អក៏មិនត្រូវមិនល្អទេព្រោះជីវិតវាមានភាពខុសប្លែកគ្នាអញ្ចឹងហើយខ្សែជីវិតរបស់មនុស្សម្នាក់ៗបាទអ្នកខ្លះគេកើតមកល្អទៅតែយើងកើតមកយើងក្រីក្រយើងធ្វើពលករគេមែនអត់ដល់ពេលយើងធ្វើពលករគេនៅថៃយើងមិនជួបរឿងខ្ញុំជឿថាពុកម៉ែបងប្អូនមួយចំនួនដែលគេហៅថាទៅធ្វើចំណាក់ស្រុកដូចខ្ញុំភាកច្រើនហ្មងបើទៅអត់ស្របច្បាប់ប្រកាសជាជួបរឿងដូចខ្ញុំដូចគ្នាបាទគឺរឿងដែលគេថានេះណាអត់មានប៉ាសពតកាលនោះអត់មានប៉ាសពតអស់អាយុហើយយើងនៅប្រើប៉ាសពតដែលអស់អាយុដល់ពេលដែលប្រើប៉ាសពតអស់អាយុហើយគេប៉ូលីសមកមិនចាប់យើងសួរយើងថាឯណាប៉ាសពតមានប៉ាសពតយើងឲ្យប៉ាសពតអានឹងទៅមើលព្រោះថាប៉ាសពតនឹងចែកយើងធ្វើការជាមួយតកែមួយនោះទេតែយើងបដូរតកែមកយើងអាចបានផ្ទេឈ្មោះមកទេគឺយើងចេញពីគេហ្មងណាអញ្ចឹងប៉ាសពតនឹងវាដែរអាយុអញ្ចឹងគេអត់ឲ្យយើងធ្វើការទេគឺគេចាប់យើងស្មាតូរីស័យដូចរីស័យយើងខ្ញុំជឿរឿងរីស័យយើងត្រូវដាក់ហ្មងណាពីមុនខ្ញុំចាប់អស់ពីអាទិត្យដល់ទៀះកន្លះខែដល់ទៀះអីចឹងណាមកឆ្នាំ6មកឆ្នាំ6ខែគេយកទៅនៅណាតើយកទៅដាក់នៅណាយកទៅដាក់នៅRemand Prison Bangkok គុកធំហ្មងយេលក្ខណៈទៅអ៊ុយស្មាតូអារម្មណ៍អានេះអារម្មណ៍ចំពោះខ្ញុំណាដែលឃើញយើងថតទៅមើលរឿងមែនទេតែអារម្មណ៍ពិតហ្នឹងលក្ខណៈ shocking គឺឆុកហ្មងគ្រាន់តែបើកទ្វារទៅសំឡេងមនុស្សឡើងហឹង
ឺយើងឃើញមនុស្សក្នុងនេះដេកទាំងអណែលអឺយើងឃើញរូបភាពនេះគឺឆុកអ្នកដែលមិនដែរទៅគុកធំហ្មងគឺឆុកហើយមួយដែនគឺជាដែនណាមួយដែន 5,000 អ្នកមានទាំងអស់8ដែន 30,000 អ្នកមានទាំងអស់មានគ្រប់រឿងក្តីដល់ពេលគេយកយើងសំយ៉ាគាត់ស្ដាប់ថាគេយកយើងដាក់គុកហ្នឹងគេមានកាត់ក្តីកាត់អីស្រួលហ្នឹងមុនដំបូងគេឲ្យយើងទៅនៅក្នុងគុកហ្នឹងប្រហែលជា4អាទិត្យគេឲ្យយើងទៅគេហៅថាសមាទោសទៅទៅខាងគឺទៅខាងមុខគេមានខាងមុខរបស់គេតុលាការឬក៏អឺមែនមិនជាតុលាការលក្ខណៈថាជា center របស់គេដើរពី center មកបានចូលទៅក្នុងដែនបាទដូចនៅមុខដូចមានគេហៅគេ station សិនណាមានប៉ូលីសមានអីធ្វើស្នាមឲ្យបានបញ្ជូនយើងទៅដាក់ដែននេះចឹងណាអឺអ្នកដែលថាមិនទាន់កាត់ក្តីគេដាក់ដែនទី1ផ្នែករដ្ឋបាលបើសិនយើងកាត់ក្តីហើយបានគេបញ្ជូនយើងទៅដែន3ដែន4អង្គអ្នកដែលប្រវត្តិមិនសូវល្អនោះដែនចុងគេដែន8ចឹងទៅអាហ្នឹងលក្ខណៈពួកដែលថាចូលចិត្តធ្វើខុសវិន័យការសាហាវវិន័យវាយគ្នាធ្វើរឿងមិនល្អនៅក្នុងគុកហ្នឹងបាទបាទតែបើថាដែន1ដែន2អាហ្នឹងធម្មតាកាត់ក្តីហើយគេឲ្យនៅនឹងដូចអ្នកដែលថាជាប់យូរកាត់មក10ឆ្នាំ50ឆ្នាំក៏ទៅដែនជ្រៅជ្រៅទៅអ្នកធ្វើ2 3ឆ្នាំនៅដែន2ដែន3ហ្នឹងទៅទោសស្រាស្រាទៅតែបើអ្នកដែលថាក្នុងអំឡុងមិនទាន់កាត់ក្តីនៅដែន1អាហ្នឹងអ្នកថ្មីហ្មងគេនៅដែន1ដែន1រៀងស្រួលបន្តិចមិនសូវធ្វើអីណាតែបើថាដែនដែលគេកាត់ក្តីជាអ្នកទូហើយអាហ្នឹងគេកាត់ក្តីហើយអ្នកទូហ្នឹងណាហ្នឹងហើយអាយុមិនទាន់កាត់ក្តីគេអីជន់ជាប់ចោតជន់ជាប់ចោតតែក៏គេខាំងនៅនឹងតែគេថាដែនបដាសន់តែក៏ជាដែនក៏គុកធំតែមួយហ្នឹងអូស្មាទូគុកធំមែនទែនធំណាដល់ពេលហ្នឹងទៅយើងក៏ហ្នឹងយើងទៅពឹបប្រហែលជា2ថ្ងៃគេចាប់កាត់សក់យើងឲ្យលេងទៅជាមនុស្សប្រុសបងកាត់សក់ឡុងសុងចង់ធំណាក៏ដោយបើសិនជា lady boy ភេទទី3ដែលវះកាត់ខាងក្រមហើយគេឲ្យតែនៅខាងស្រីអឺតែបើថា lady boy ធ្វើតែខាងលើទេខាងក្រមនៅជាមួយប្រុសតែនៅជាមួយប្រុសគឺនៅលក្ខណៈថាពេលព្រឹកយប់ឡើងអត់មានសិទ្ធិនៅមួយប្រុសទេព្រោះអញ្ចឹងមាននេះលើហើយរំលំពេញនឹងលើហើយអញ្ចឹងអត់បានទេគេមានអាគីអូខេអាគីដូចអញ្ចឹងអាគីណាអាគីគេប្រហែលជា3ជាន់ទៅលើអាគីគេហើយបន្ទប់ដេកហ្នឹងកាលនោះខ្ញុំនៅហ្នឹងគឺដែន5ខ្ញុំនៅដែន5ហើយនៅមុខអាគីហ្នឹងគេមាននេះមកចេញពីអាគីអញ្ចឹងគេមានស្អីគេអាកន្លែងលេងបាល់ហ៎ទីលានហាត់ប្រាណទីលានហាត់ប្រាណតែប្រហែលជា10ម៉ែត្រអីទេទីលានហ្នឹងគេលេងបាល់តែក៏មានដើមឈើមួយដើមធំនៅក្នុងហ្នឹងបាទអាខាងនេះគឺអាគារដែលយើងដេកហើយនៅក្រោមអាគារហ្នឹងក៏មានបណ្ណាល័យអីចឹងទៅតែបងឯងមានផលលំបាកអីគេជាងគេនៅក្នុងហ្នឹងមានចំពោះដំបងដំបងយើងអត់ទេតែអានេះនិយាយជាមួយនៅក្នុងហ្នឹងគឺយើងអត់មានផលលំបាកដូចស្អីយើង lady boy យើងភេទទី3ហើយមនុស្សប្រុសអញយើងនិយាយថាស្ដែងនៅក្នុងវាមានតែមនុស្សប្រុសហើយភេទទី3បាទហើយមនុស្សប្រុសខ្លះគ្នាអាសេចក្តីជាមនុស្សប្រុសជាប់5ឆ្នាំ10ឆ្នាំមិនឃើញប្រុសគ្នាឯងស្អាតស្រែកឃ្លានណាស្រែកឃ្លានស្រែកឃ្លានអញ្ចឹងទៅតែគេឲ្យធ្វើអីណាខុសច្បាប់មែនពីបនួងណាបនួងគេធំធំណាបនួងមេគុកអីលក្ខណៈណាអាអូយខ្ញុំធប់ត្រូវមកបនួងនឹងដែរបួកនឹងក្នុងប្រឡងចាញ់ហ្មងដល់ម៉ោងស៊ីបាយយើងមិននិយាយគ្នាអេបួកមកពីក្រោយអញ្ចឹងអូយបនួងមានទាំងបនួងមានទាំងអាស្មាតុដូចអាសម្រាប់វៃស្គើហ្នឹងតែធំណាស់ជាដាក់យើងប៊ុងនៅក្ដៅកដាខ្នងក៏មានដែរគឺតែបើសិនអាញ៉ៃញ៉ៃគេបដើនឹងគេបាយប៉ុន្តែយើងមានវិធីលួចលាក់អត់អត់លួចលាក់ព្រោះទៅលេងណាមើលកាមេរ៉ានៅពេញហ្នឹងបន្ទប់លហលហេវហ្នឹងនេះទំរៀបជួគ្នាដូចបន្ទប់ហ្នឹងមកបន្ទប់ប្រហែលប៉ុណ្ណាឲ្យទំហំប៉ុណ្ណាបងអឺបន្ទប់ប្រហែលជានេះគេហៅមកបដោយទៅតឹងបដោយបដោយ5ម៉ែត្រចូលចម្រើចូលទៅក្នុងទៅតឹងអត់ទេអាពីមុខទៅតឹងចម្រើអូទៅតឹង5បដោយនឹង17ស្មាមកលវែងតែមកលវែងហើយ lady boy គេអឺភេទទី3គេឲ្យដេកមកបន្ទប់ផ្សេងណាគេឲ្យដេកមួយប្រុសដាច់ខាតគេឲ្យដេកមកបន្ទប់ផ្សេងហើយ
កន្លែងដេកគេឃើញចេះដូចខ្ញុំនិយាយអឺដៃឃើញអាកណាត់អាកណាត់ជូតខ្លួនយើងហ៎យកតែក្រាទៅដេកតែមកនេះចឹងទេមកខ្លួនដេកមកខ្លួនមកជួចឹងទៅហើយមកខាងនេះមកជួហើយកដាលនឹងមកជួមានប្រឡោះដើរតែប៉ុណ្្នឹងដើរទៅប្រគុណប្រគុណនឹងទៅដល់ចំទឿតឃើញគេឃើញឯងចឹងទៅបាត់តែមកតែនេះទេប្រគុណហ្នឹងណាបាទហើយនៅពេលព្រលឹមឡើងមក6ពឹបមេគុកគេក៏ទៅនេះបើកសោឲ្យយើងរាប់អារំនេះរាប់ឈើតម្រងជួរាប់1 2 3 4អាអូខេចោម្ដងម្នាក់ដូច1 2 3 4 5 6ចឹងអាគ្រប់ចាគេមានមេគុកមេគុកផ្ទើអីហ្នឹងមេគុកលេខ100គេហ្នឹងអាកូនកូនអញ្ចឹងទៅចាំមកហើយអាខ្លះហ្នឹងចង់សក់ចងអីតែមានសក់អីចេះធ្វើចងអញ្ចឹងទៅអូមកគ្រប់ហ្នឹងលេឌីប៊យទាំងអស់មកបន្ទប់លេឌីប៊យទាំងអស់សិតតាលេឌីប៊យហើយបន្ទប់ប្រហុកចូលចិត្តមើលលេឌីប៊យណាយប់ឡើងលេឌីប៊យធ្វើរួមអូអាមើលគ្នាឃើញអាហ្នឹងស្មាតបន្ទប់នេះវាវល់ជុំអញ្ចឹងអូគឺជាអាស្អីអាចក្រឹងដូចគុកយើងធម្មតាចក្រឹងមើលគ្នាឃើញអញ្ចឹងណាស្រែកហេហូហេហូដាក់គ្នាអញ្ចឹងទៅណាហើយគេមានទូទាស់មួយអឺហើយតង្ហើមនៅលើពេដាននឹងទៅអឹងហើយលេឌីប៊យឡើងទៅម៉ោង4ល្ងាចគឺឡើងហើយឡើងទៅក៏អូពីណាគេគេឲ្យយកអីឡើងទេឲ្យយកទឹកមកដបតែប៉ុណ្្នឹងហើយយកទៅផឹកអត់មាននំណេតដាច់ខាតដល់ពេលទៅដេកយប់ឡើងយើងអត់ធ្វើអីតែគេគ្រប់គ្នាធ្វើការនៅក្រមអញ្ចឹងណាតិចថាជាប់គុកហើយអត់ស្រួលទេណាដេកកេះអ្នកខ្លាំងអង្គុយចុចដេកកេះឡើងពងដៃដែលគេអាហ្នឹងហើយហ្នឹងហើយអង្គុយអត់ខ្លាំងអង្គុយចុចតកាប់មួយហ្នឹងចុចចុចផ្លោងដាក់មុខក៏មានដែរហើយថ្ងៃឡើងគេមានអ្នកធ្វើការអញ្ចឹងណាអ្នកខ្លះក៏បិទថងកដាអត់ថងកដាយើង shopping ហ៎អង្គុយបិទអត់គ្រប់ដល់ម៉ោង3ត្រូវមួយទឹកអត់គ្រប់ស៊ីបនួងដូចគ្នាម្នាក់គេដាក់ឲ្យធ្វើមកអាថ្ងៃនេះអ្នកឯងត្រូវអង្គុយបិទកដាហ្នឹងឲ្យបាន100កដាបាត់ចាប់ចង់ធ្វើអីធ្វើតាំងអ្នកខ្លះអង្គុយចុចដេកអង្គុយចុចដេកបានប្រហែល100អញ្ចឹងណាអ្នកខ្លះអង្គុយបត់កែវអាកែវយើងផឹកទឹកកដាហ្នឹងណាកែវកដាដាក់ទឹកផឹកនំដងចោលណាហើយពិបាកណាខ្ញុំនិយាយត្រង់ចំពោះខ្ញុំមិនមែនតែបងមនុស្សមួយចំនួនខ្មែរក៏ចឹងដែរដល់ពេលដែលខ្ញុំបានអីមកពីលក្ខមនុស្សដែលចូលចិត្តខ្ញុំគេមេគុកគេមានញាតគេជាប់ដូចខ្ញុំដែរតែគេជាថៃគេមានលុយច្រើនអញ្ចឹងញាតគេមករហូតរបស់ស៊ីគេអត់ខ្វាយពេញล็อกเกอร์គេមានឲ្យล็อกเกอร์មួយអញ្ចឹងណាអាហ្នឹងសម្រាប់មេគុកឬក៏អ្នកធម្មតាមនុស្សធម្មតាមានล็อกเกอร์ទាំងអស់គឺមានล็อกเกอร์សម្រាប់ញាតយើងទិញអីឲ្យយើងដាក់ล็อกเกอร์របស់យើងមានសោចាក់ត្រឹមត្រូវទុករបស់ញ៉ាំញាតចាគឺថតសម្បត្តិយើងអីដាក់ក្នុងล็อกเกอร์ហ្នឹងចិនលុយអីយើងអត់មានលុយទេគេប្រើជាបារីមកកញ្ចប់ស្មើនឹងលុយ6000រៀលយកបារីនឹងទៅដូរនំមកមិនបានពេលហ្នឹងបារីមកកញ្ចប់បារីមកកញ្ចប់គឺ60 បាត60 បាតហ្នឹងទិញអាកូកាកូឡាហ្នឹងបាន2ដបអាកូកាកូឡាដបជ័រធំហ៎អាធំហ្នឹងគឺនេះមកដប33,000ចែកគ្នាផឹកហបហកគេមានបែងផ្ទះគ្នាឧទាហរណ៍ខ្ញុំអ្នកកំពុងចាមអញ្ចឹងបើអ្នកគុកថ្មីចូលទៅកំពុងចាមគេនៅមកក្រុមគ្នាគេអញ្ចឹងទៅអ្នកបាត់ដបគេនៅមកក្រុមគ្នាគេអញ្ចឹងទៅរឿងដែលធ្វើឲ្យមនុស្សប្រុសក្នុងគុកលើកបាក់ពួកវាយគ្នាបានគឺរឿង Lady Boy ត្រាដូចមនុស្សប្រុសនឹងស្រីអញ្ចឹងគឺដើមស្រីគ្នាអញ្ចឹងព្រោះនៅនោះអត់មានស្រីទេមានតែយើងហើយនឹងអញ្ចឹងរឿងរាជនីអង្គុយក្រែរាជនីរហូតតែនៅក្នុងនោះនិយាយយើងដូចប្រនាងឆ្វេងស្ដាំមកមានដល់ភីសាស៊ីមែនមានដល់ភីសាស្មើទោះសំបីតាកបិតឬក៏សំបីតាដៃនេះឲ្យតារបស់មុតអត់ឲ្យយើងយកចូលទេនៅក្នុងនោះថាយកទៅឈូសគ្នាកាត់គ្នាអីចឹងណាលក្ខភាពគឺលក្ខភាពចូលអាអត់មានឲ្យប្រើលក្ខភាពដៃដាច់ខាតខ្លាំងអត់អ្វីដែលមុតអត់ឲ្យប្រើតែច្រាដោះធ្មេញជន់ហ្នឹងក៏ពួកនឹងឆ្នៃទៅចាក់គ្នាបានដែរតែអត់ទេព្រោះគេតឹងរឹងណាស់តឹងរឹងវាយលឹងវាយទៅហើយណាមេគុកវាយទៅហើយណាឈឺងាប់ពុយធំណាស់4ជុំវាយទៅហើយណាខ្ញុំឃើញអ្នកខ្លះវាយរហូតដល់ចេញទៅដេកនំប៉ែតក៏មានដែរតែធ្វើខុសហើយអ្នកខ្លះគឺដាក់ច្បាក់ជើងអានោះច្បាក់នោះអូយច្បាក់នោះហឹកដើរស្មើទោះយកខ្សែចងច្បាក់ដើរឬគ្រីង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 ហើយយកច្បាក់ចងមកយកខ្សែចងចង្កេះអានោះមានរឿងមួយទៀតគួរឲ្យខ្លាចដូចគ្នារឿងច្បាក់ហ្នឹងណាអូខេ
ដល់ពេលហ្នឹងក៏ដេកចឹងទៅអើនិយាយពីដេកលើលើចឹងទៅនំនេះដេកចឹងហើយម៉ោង8គេមានច្បាប់របស់គេហ៎ច្បាប់របស់គេម៉ោង8យប់ជារៀងរាល់ថ្ងៃត្រូវមនុស្សនៅលើក្នុងអាគារហ្នឹងត្រូវងើបមកដើម្បីសូត្រមន្តសូត្រធម៌សូត្រធម៌អឺសូត្រធម៌ព្រះពុទ្ធយើងហ្នឹងហ៎សូត្រមិនទេសូត្រថាអាតែមើលដល់ម៉ោងប្រហែលជាម៉ោង8ម៉ោង8យប់ហ៎អឺនេះគេមកហើយទូទោះ4ជ្រុងជាទូទោះអាទូទោះ4ជ្រុងយើងមិនមែនចនេះចក4ជ្រុងយើងទូទៅហ្នឹងអា LED មិនមែន LED អា4ជ្រុងយើងទូទៅ color ហ្នឹងតែ color 4ជ្រុងអូអាគូតប៉ោងអាគូតប៉ោងហ្នឹងឯងគូតប៉ោងទៅដល់ពុបពួក Lady Boy ពួកអីក៏នំនេះដេកអស់ហ្នឹងប៉ុណ្ណឹងព្រោះឡើងមកទៅពីម៉ោង4ម៉ោង8គេដេកអស់ណាហ្នឹងអាមេក៏អាកូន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 ងាមអាយើងក៏អើតមើលប្រផុននៅខាងក្រៅលបងហ្នឹងអាវានៅទល់មុខគ្នាហ៎នំនេះងើបចាប់ដើមអាចោជួចោជួគេអង្គុយជាជួរអញ្ចឹងទៅគេក៏សូតតាមនេះសូតតាមទូទោះព្រោះទូទោះនឹងចាក់ហ្មងចាក់គ្រប់បន្ទប់ទាំងអស់ជាលក្ខណៈខ្ញុំចាំបានដែលគេសូតទី1គឺសូតអឺអ៊ីមីណាសការេណពុទ្ធังអភិពូឆយាមិអញ្ចឹងទៅក៏អេតេបេសាអញ្ចឹងគេសូតនឹងហើយគឺទី2ក៏អរហังសម្មាសម្ពុទ្ធោភគវាពុទ្ធังភគវន្តังអភិវាទេមិយើងក៏ក្រាបម្ដងទៅហើយសវាខាតោអញ្ចឹង3ដងហើយក៏ចាប់ផ្ដើមសូតអេតេបេសាអេតេបេសាហើយគេមានកថាមួយបើខ្មែរគេហៅថាកថាពីហុងពីហុងមហាការពីហុងនឹងគឺជាកថាលក្ខណៈចៃចំណេះទាំង7របស់ព្រះពុទ្ធជាម្ចាស់ហាគឺសូត្រកថានឹងភិកច្រើនអានេះគឺតាមខ្ញុំនិយាយនឹង no drama លក្ខណៈថានៅក្នុងដែលខ្ញុំនៅថាខ្ញុំដឹងណាកថានឹងគេថាអ្នកដែលរងថ្ងៃដែលសូត្រកថាពីហុងមហាការនឹងមនុស្សម្នាក់នឹងមានបារមីមានរឿងល្អល្អកើតឡើងទេវតាឃុំក្រើងមានរឿងល្អល្អមិនបើនៅក្នុងគុកអត់ទេរឿងល្អល្អនឹងចាំអ្នកឯងមកទៅចំពោះខ្ញុំគិតថារឿងល្អល្អវាកើតនៅក្នុងគុកអីព្រោះនៅពេលដែលខ្ញុំចេញពីគុកពីមនុស្សអត់មានលុយខ្ញុំមានលុយ1600ដុល្លារចេញក្នុងគុកពួកមនុស្សប្រុសដែលស្រឡាញ់ខ្ញុំនឹងពេលញៀតគេមកម្ដងគេឲ្យញៀតគេនឹងយកលុយដាក់ទៅក្នុងឈ្មោះខ្ញុំគេយកគេមានកាតឲ្យយើងជិះកាតទៅទៅពេលហ្នឹងទៅនឹងឯងក៏អញ្ចឹងសោតធัวសោតធัวចាប់អង្គុយសមាធិហើយយើងគេឲ្យប្រែមេត្តាផ្សាយមេត្តាធัวផ្សាយមេត្តាធัวផ្សាយមេត្តាធัวខ្ញុំក៏អង្គុយឆ្ងល់អីមិនក៏ឲ្យទៅមក8យប់ឡើងនំនាងងើបឯងក៏ពោះដូចដាស់សូត្រទាំងអស់មកគានឹងគឺសូត្រឡើងលងងុំតាណាគ្នាហ្មងតាណាគ្នាគឺយើងសូត្រតាមនេះហ្មងតាមអូដូចជាក្រៅខេអញ្ចឹងចាសូត្រតាមដូចជាក្រៅខេហើយនំនេះអត់មានពីណាលេងអីទេព្រោះមានកាមេរ៉ា24ម៉ោងត្រូវសូត្រព្រោះអីវិលមកវិញថាថៃបានត្រូវសូត្រព្រោះនៅក្នុងគុកហ្នឹងមានមនុស្សធ្វើអត្តឃាតខ្លួនឯងច្រើនលក្ខណៈថាតកូលគេណាស់ធំដែរតែគេទៅធ្វើអីខុសអានេះយើងនិយាយក្នុងគុកជាថៃទៅធ្វើអីខុសជាប់គុកមកតកូលហ្មងដល់ពេលហ្នឹងទៅអ្នកខ្លះគេ stressធ្លាប់តែមានបានហើយដល់ពេលជាប់គុកវាអស់គ្រប់យ៉ាង stress ចងកពេលព្រលឹមឡើងគេមិនប្លែងយើងចុះមកចុះចងកចងនឹងដៃនេះហ្នឹងអត់មានកាមេរ៉ាគេមើលកាមេរ៉ានឹងគេមកឆៃតែគេមិនមើល24ម៉ោងផងហ្នឹងមើលអស់ដែរមើលអស់មើលអស់ជុំកាលហ្នឹងអ្នកខ្លាំងងាប់ហ្នឹងងាប់លក្ខណៈថាអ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 ាគេមានអាអាយើងដេកហ្នឹងអាសម្រាប់ក្រែក្រែហ្នឹងវាតកកកកកកវាខ្ពស់ទៅវាបាំងកាមេរ៉ាមើលឃើញទេហើយទៅចងកអ្នកខ្លះទៅគ្រាន់តែយកនេះមកសេចចឹងណាគឺចងកលៀនដាននៅអានៅអាចក្រឹងនេះហ្នឹងណាចុះមនុស្សក្នុងបន្ទប់មកកណោគេអត់ដឹងហ៎ពេលព្រលឹមឡើងគេឲ្យយើងនៅលើគេបន្ទប់ទេគេដេញចុះមកទាំងអស់នៅតែបន្ទប់តទេទេតោះតែម៉ោង4បានគេឲ្យយើងទៅលើបន្ទប់វិញព្រលឹមឡើងគឺមេគុកហៅយើងចុះមកក្រឹមទាំងអស់នេះនេះក្រឹមអាគីអញ្ចឹងឲ្យនៅលេងក្រឹមអាគីហ្នឹងទៅចុះណាគេចង់ចងកលួចទៅឡើងគឺលួចទេគឺវាអត់ចុះព្រលឹមឡើងមក6គឺគេប្រឡែងយើងមកក្រោមហើយចុះបើយើងអត់ចង់មកក៏បានដែរអត់ទេត្រូវតែមកតែវាលួចឆ្មក់ពេលដែលពួកនឹងចុះស្គាល់ពាក្យយើងមនុស្សយើងអាពួកថ្ងៃចេញអស់ហើយចេញអស់ហើយមេនឹងតែការពិតមានមនុស្សនៅក្នុងនឹងអត់ទាន់ចេញទេអូលួចពួនពួនពួនយល់ហើយយើអានេះនឹងកម៉ានឹងចងខ្លួនឯងងាប់នៅមកផ្លែតមកផ្លែតងាប់នៅតគេរ៉រ៉តឃើញតតែម៉ោង4
វេលាដែលគេឡើងទៅវិញឃើញទៅចងកងងាប់អញ្ចឹងណាហើយមនុស្សអញ្ចឹងច្រើនណាងាប់អញ្ចឹងច្រើនអញ្ចឹងហើយមានអ្នកខ្លះងាប់ដោយសារជំងឺខ្ញុំឃើញអ្នកខ្លះស្មាតូខ្ញុំឃើញភ្នែកហ្មងណាស្គមស្គមស្មាតដូចអ្នកកើតរោគស្គមសតអញ្ចឹងនៅផ្ទឹកផ្ទឹកផ្ទឹកចុងជើងខ្ញុំហ្នឹងខ្ទើយ lady boy ដល់ពេលស្មាតូយកចេញគេមានដល់ពេលឈឺអញ្ចឹងគេធ្វើរឿងបញ្ចេញទៅនៅដែនមួយទៀតដែនជីដែនលក្ខណៈដែនអ្នកជំងឺហ្មងដែនហត់តែខ្មោចលងខ្លាំងជាងដែននឹងទៀតអានឹងមកវគ្គសិនណាយកទៅចេញទៅប្រហែលជា2 3ថ្ងៃឬគេប្រកាសមេក្រូធំថាឈ្មោះនេះបានស្លាប់ទៅហើយខ្ញុំក៏ស្អីអញ្ចេះអត់ដេកចិត្តយើងដែរអូដេកជាប់គ្នាអញ្ចឹងម្លងយើង3 4តែដល់ថាអឹងនៅច្រើនអ្នកយើងតែក៏ប្រិតគេបានងាប់នឹងទេយើងគិតថាអឹងគេទៅងាប់នឹងដែនមួយទៀតដែរយើងគិតថាអត់អីទេតែបើថាងាប់នៅទៅនឹងអូខេគិតច្រើនណាមានអីគិតច្រើនបើយើងអត់មានដូរបន្ទប់អីកើតអាដូរអញ្ចឹងថាត្រូវដូចអញ្ចឹងអ្នកខ្លះដេកអញ្ចឹងប្រកាច់ងើបមកប្រកាច់ចដាយុគនេះផ្អើពេញមកនេះក៏មានដែរខ្មោចចកតអីចឹងទៅអត់តិចគឺសួរថាកាត់អីយើងនិយាយថៃចឹងណាគេថាដូចខ្មោចដេញខ្មោចដេញថាខ្មោចដេញខ្មោចដេញលងណាដេកអាខ្ញុំកំពុងអង្គុយអានសភៅចឹងយប់លុបម៉ោង2តម៉ោង1ចឹងប្រកាច់ស្រែកខ្ញុំអីស្អីនឹងភ័យដែរចឹងណាយកដេកដែរលក់អោះបាទព្រោះយប់ឡើងគេមានបើកភ្លើងមួយព្រឹមទៅតាំងហាល់អាធំលឺវូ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 គួរខ្លាចណាហើយយើងមើលចឹងដេកទាំងជួដូចសាក់សពងាប់ចឹងដេកទាំងជួយើងមើលណាបាទលក្ខណៈថាអូយមិនគោជីវិតដល់ចំណុចនឹងចឹងដល់ពេលបាយវិញបើស៊ីបាយវិញគឺថាជាថាអាថាផងនឹងតម្រងជួគ្នាព្រលឹមឡើងហើយបាយមកដុំចឹងបាយដូចស្មាតូបាយទំធុងចឹងហើយដាក់យើងចឹងទៅហើយសឡគេនឹងស្មាតូបើស្ងោត្រីឆ្អាបអីនេះមានជាតិប្រៃសេបសាបចឹងត្រូវមានអាស្អីគេអំបិលមួយម៉ាយកទៅដាក់ហូបចឹងទៅអូមានជាតិនិយាយពីថាបបាអានឹងគឺជាចតាកម្មដែលអ្នកឲ្យបញ្ញុំវិញនៅក្នុងអំឡុងពេលដែរគេហៅថាមានគ្រោះក៏មានលៀបនៅក្នុងនឹងនិយាយធំណាពួកឯងខ្ញុំគិតថាបើសិនជាអត់បានទៅកន្លែងនឹងទេខ្ញុំអត់ស្គាល់ខ្លួនឯងទេខ្ញុំនិយាយត្រង់ខ្ញុំអត់ស្គាល់ខ្លួនឯងទេការពិតកន្លែងនឹងធ្វើខ្ញុំបាននៅជាមួយខ្លួនឯងនៅពេលដែលតនេះគឺខ្ញុំដែរចូលទៅក្នុងបណ្ណាល័យខ្ញុំតែងយកសភៅគេហៅសភៅលោកធัวលោកទេសនាលីអីយកមកអានហើយគេមានបរៀនយើងគួយសមាធិគេមានអ្នកណាចុះឈ្មោះដល់សមាធិគឺទៅមានលោកមកទេសនាឲ្យយើងស្ដាប់ហើយមានលោកបរៀនឲ្យយើងគួយសមាធិពាក់សយើងគួយទាំងជួទាំងយួរហើយលោកទេសនាឲ្យយើងស្ដាប់ឲ្យពេលស្ដាប់ហើយពិចារណាក៏កើតជាបញ្ញាហើយខ្ញុំតាំងពីនោះខ្ញុំជាមនុស្សចិត្តក្តៅតាំងពីមួយឆ្នាំកន្លះដែរខ្ញុំឈានជើងពីទៅនោះណាពេលខ្ញុំឈានជើងពីនោះខ្ញុំប្រាប់ថាខ្លួនខ្ញុំជាមនុស្សថ្មីម្នាក់នោះស្លាប់បាត់ហើយខ្ញុំសូមយកប្រពុតពធព្រះសង្ឃជាទីពឹងផ្លូវចិត្តខ្ញុំតាំងពីខ្ញុំទៅក្នុងនោះខ្ញុំខំដោនច្រើនឃើញសក្តិស្លាប់នៅមុខដេកស្លាប់មុខខ្ញុំឃើញបងប្អូនដែលជាពលករដូចគ្នានេះស្លាប់មុខស្លាប់លក្ខណៈកូនខ្ញុំឃើញគ្នាដេកស្លាប់នៅចុងជើងខ្ញុំលក្ខណៈថាកាលនោះខ្ញុំឈឺខ្ញុំទៅដេកនឹងកៅប៉ែតកន្លែងប៉ែតហ្នឹងណាហើយថ្ងៃនោះខ្ញុំត្រូវកាត់ក្តីមែនអត់ចេញទៅកាត់ក្តីនៅក្រៅដល់ពេលយប់មកវិញគេថាកូននឹងងាប់លក្ខណៈថាតោងជើងក្រែខ្ញុំហ្នឹងណាហើយនេះដូចអោបហ្នឹងអោបទៅតែងាប់អញ្ចឹងណាចៃដនខ្ញុំកាត់ក្តីហើយខ្ញុំគាត់បាននៅក្នុងដែននោះមិននៅដែនដល់លងបាត់ហើយពួកគាត់ងាប់នៅចុងជើងដោយសារអីខ្ញុំក៏ខ្មែរគាត់ក៏ខ្មែរគាត់ក៏និយាយលេងជាមួយខ្ញុំគឺគាត់ជាប់ដូចខ្ញុំដូចគ្នាអត់ passport អត់អីអត់ passport តែគាត់ជាប់ដូចខ្ញុំគាត់មកមកក្រុមគ្នាគាត់តែខ្ញុំស្គាល់គាត់តែ2 3ថ្ងៃខ្ញុំស្គាល់គាត់នៅកន្លែងឈឺអាគេហៅដែនប៉ែតហ្នឹងណាដល់ពេលហ្នឹងខ្ញុំចេញទៅកាត់ក្តីពុបគេឲ្យខ្ញុំចូលដែនធម្មតាវិញហើយលែងឲ្យប៉ែតក៏លើដំណឹងថាម្នាក់នឹងងាប់ចឹងណាអាហ្នឹងគឺលក្ខណៈនៅក្នុងនោះហើយយើងជួបរឿងច្រើនវាធ្វើឲ្យយើង grow up នៅផ្នែកការគិតណាអឺហើយមានលោកមានអីឲ្យយប់ឡើងខ្ញុំតែងតែយករឿងសភុធម៌មកអានចឹងណាហើយគេថាវាមានរឿងល្អដល់ពេលអញ្ចឹងក៏មានជួបមនុស្សល្អគេ support ខ្ញុំអញ្ចឹងទៅ
បានមាននេះខ្ញុំជឿតឲ្យអ៊ំអ៊ំចាស់ចាស់ដែលជាខ្មែរយើងអញ្ចឹងហូបអីចឹងទៅស្គាល់ពីចៃរំលែកអីចឹងណាអឺដល់ពេលយើងដែលថារឿងដែលថាគួរឲ្យខ្លាចឥឡូវវគ្គរឿងគួរខ្លាចយើងចូលដល់ហើយយើងដល់សាច់រឿងគួរឲ្យខ្លាច sorry រឿងគួរឲ្យខ្លាចរឿងទី1យប់ឡើងមេគុកពេលឡើងអស់នៅក្រមអញ្ចឹងលឹងឥតឈឹងណាម៉ោងយប់គេមានមេគុក2នាក់គេមានកន្លែងមេគុកនោះគេហៅថាអាប៉មប៉មហ្នឹងស្អីគេកន្លែងមេគុកដេកហ្នឹងអឺប៉មហ៎ប៉មហៅប៉មហ៎ខ្មែរហៅប៉មសម្រាប់យាមអស់យាមប៉មយាមអាប៉មយាមសម្រាប់មេគុកដេកណាគេឆ្លាស់គ្នាមេគុកហ្នឹងយប់ឡើងគេត្រូវនៅក្រមអាគារហ្នឹងមានកន្លែងរោងចក្រធ្វើកដាស់រោងចក្រធ្វើកែវរោងចក្រធ្វើដេកកេះចេញទៅខាងនោះជាទូឡុកកឺមកជួរឆរហ្នឹងហើយអានេះគឺក្រមអាគារអញ្ចឹងណាតែមានភ្លើងមួយមួយមួយអ្នកទោសនៅលើទាំងអស់នៅក្រមអត់មានទេមានតែ2អ្នកនោះទេយប់ឡើងគាត់មិនត្រូវដើរហ្នឹងពិនិត្យខ្លាចលោអ្នកទោសណាលួចរត់លួចអីអញ្ចឹងណាបាទបាទគាត់និយាយខ្ញុំចាំបានគាត់និយាយអឺមេគុកម្នាក់នោះលក្ខណៈដល់ថ្នាក់គាត់សុំបដូរទៅយាមវិញវិញព្រឹកវិញគាត់ឈប់យាមវិញយប់ហើយតាំងពីជួបរឿងនឹងមកគាត់ប្រាប់នៅក្នុងគុកប្រាប់ក្មេងក្មេងដែលជាប់គុកដូចគ្នាអាគេមានកូនចៅអញ្ចឹងណាប្រាប់ថាថៃបានឈប់យាមវិញយប់គេថាដោយសារតែថ្ងៃមួយហ្នឹងគាត់ដល់ម៉ោងប្រហែលជា10យប់គាត់ត្រូវចេញទៅល្បាតគេដើរមើលអញ្ចឹងគាត់យកពិលឆ្លោះឆ្លោះឆ្លោះគាត់មិនដើរទៅកន្លែងគេបត់អាកែវទឹកហ្នឹងអាកន្លែងបត់កែវទឹកហ្នឹងកែវកដាស់ហ្នឹងណាបាទគាត់ដើរទៅប៉ុលក៏មិនសូវភ្លឺអីណាស់ណាផងកាន់អាដបងមួយហ្នឹងដបងហ្នឹងគេតែដបងហ្នឹងក៏ប៉ិដបងអាគុំខ្ញុំខាញ់ឲ្យខ្ញុំអាសាឃើញណាឲ្យតែពេលគេធ្វើពិធីម្ដងនោះគេយកដបងនេះទៅទំហៀបធ្វើពិធីនៅក្នុងគុកហ្នឹងណាខ្ញុំឃើញដបងបោះដបងហ្នឹងខ្ញុំធ្លាប់សួរគុកអឺនេះគុកថាថៃបានកាន់ដបងហ្នឹងពេលដើរយាមគាត់ប្រាប់ថាបើសិនមានវិញ្ញាណពួកហ្នឹងខ្លាចដបងហ្នឹងយកពេលដើរអញ្ចឹងឲ្យយកដបងហ្នឹងក្បត់ឆ្វេងក្បត់ស្ដាំហើយមួយទៀតគាត់ថាមាននេះហើយខ្ញុំសួរថាថៃបានអាវហ្នឹងមានហុកក្រុតជាហុកក្រុតណាបាទគឺគាត់ថាក្រុតហ្នឹងគឺអំណាចខ្លាំងខ្លាណាអ្នកដែលថាមានអំពើអំពាន់មានអាគមអ៊ំអាមហ្នឹងណាចូលទៅក្នុងគុកពុបគឺត្រូវដើរឆ្លងក្រុតមានក្រុតធំណានៅក្នុងមុខក្រមហ្នឹងណាដើម្បីបំផ្សាសាបសាព្រោះថាគេមានប្រវត្តិអ្នកដែលចេះអាគេហៅបល័យសោតដោះសាវកាលពីមុនណាវាមានទៅហៅមើលមានអ្នកដែលលួចដោះសាវគេមានអាគមអ៊ំអាមអាចសដោះសាវនឹងអីរបូតណាពីមុនណាដល់ពេលអញ្ចឹងខ្ញុំសួរពីអញ្ចឹងគេត្រូវវាយគេថាគុកនឹងមិនមែនធ្វើចេះធ្វើបាននេះគេមុននឹងនេះនឹងជុំវិញដបងគុកនឹងគេយកគេហៅបាតលោកបាតលោកដែលបែកបែកយកទៅកប់នៅក្នុងគេធ្វើពិធីស្អីគេនោះកប់ជុំវិញអញ្ចឹងអាមនុស្សវាអត់ហ៊ានឡងអញ្ចឹងទេគេហៅបាតលោកបាតដែលយើងបិណ្ឌបាតបែកបែកហ្នឹងណាយកទៅកប់ហើយនៅលើផ្លូវគឺមានតែមួយផ្លូវទេផ្លូវនោះទ្វារគឺធំណាស់ដូចវាំងអញ្ចឹងរឿងទីចេញមកបាទយើងដើរចូលទៅតែនៅលើនោះឃើញរុកក្រុតធំមែនតែនអញ្ចឹងអ្នកដែលមានអាគមអបអង្គគឺក្រុតនឹងជន់នៅទៅនឹងអត់ឲ្យចូលទៅក្នុងបានទេបាននៅធ្វើមកគុកហ្នឹងនៅធ្វើមកគុកហ្នឹងមានអាគមអមអង្គគ្រូឯណាទាំងក៏មិនអាចទេអានេះខ្ញុំសួរនេះហ่าហើយមួយទៀតដែលថៃបានក្រុតនៅលើអាវអាវឯកសន្តានហ្នឹងណាគឺដោយសារតែគេថាពួកភេបិសាចនឹងខ្លាចក្រុតហ្នឹងហើយខ្លាចដបងហ្នឹងតែថ្ងៃហ្នឹងគាត់អត់បានយកក្រុតគាត់បានយកដបងហ្នឹងហើយនឹងអាវហ្នឹងទេគាត់ពាក់តែអាវខោកាគីមែននឹងអាវយឺតសដល់ពេលហ្នឹងគាត់ថាឃើញគាត់ដើរទៅដល់ប្រហែលជាពីនឹងទៅនោះគេថាប្រមាណម៉ែត្រ7-8 ម៉ែត្រគាត់ឃើញអញ្ចឹងគាត់ឃើញមនុស្សគាត់ចាំបានណាម្នាក់ទៀតនៅកន្លែងប៉មព្រោះដល់វេនគាត់ដើរល្បាតម្ដងគាត់នៅប៉មម្នាក់ទៀតប៉មគាត់ថាគាត់ដើរទៅគាត់ឃើញមនុស្សហ្នឹងអង្គុយបាយខ្នងអង្គុយបត់កដាស់អង្គុយបត់កដាស់កែវហ្នឹងណាគាត់គិតក្នុងចិត្តអីម៉ោង10យប់ហើយពីណាមកអង្គុយបត់កដាស់កែវ
គាត់ក៏និយាយជាភាសាតៃហឺពីណាហ្នឹងហាពីណាមកធ្វើអីហ្នឹងគាត់ធ្វើនិយាយស្រែអញ្ចឹងតែគាត់ដឹងក្នុងចិត្តដែរគាត់អាហ្នឹងយើងសួរគាត់ហ្នឹងគាត់ថាអត់ច្បាស់គាត់អ្វីដែលគាត់គិតគាត់គិតថាអ្នកទោសហែកគុកចុះមកក្រើមគាត់គិតថាជាខ្មៅទេគាត់គិតទេគាត់អត់ជឿបាទដល់ពេលហ្នឹងទៅគាត់ថាគាត់រដាគាត់ថាអីពីណាហ្នឹងគាត់ក៏ដើរទៅទៀតដល់ពេលដើរចិត្តដល់ឃើញមនុស្សហ្នឹងណាដែលបាយក្នុងដាក់គាត់ហ្នឹងងើបហើយរត់ទៅមុខហិចមុខអញ្ចឹងធ្លុះគាត់ធ្លុះអញ្ចឹងទៅធ្លុះអញ្ចឹងគ្រូចាគាត់ឃើញអញ្ចឹងអាការៈឆុកពីងហ្នឹងគាត់ស្រែករត់ទៅដល់ស្មាទោះគេមានគុកអញ្ចឹងគេមានអាផ្លូវកដាលអាផ្លូវធំដើម្បីចេញទៅក្រៅគុកគេច្រើនតណាគាត់រត់ទៅដល់ខាងក្រៅហ្នឹងគាត់លក្ខណៈស្មាទោះមនុស្សខ្លាចពេកខ្លាចសតិបែកឬមួយទៀតក្មេងប្រផបន្ទប់ប្រផម្ដងបន្ទប់ប្រផនៅអញ្ចឹងមែនអានឹងដែរមិញដែរខ្ញុំនឹងគឺដែន5អាដារីនិយាយពីដែន2ដែន2នេះជាដែនគេហៅស្ទីវដែនស្ទីវអាយុក្រោម18ឆ្នាំគឺជាទឹកខាំងដែននឹងទាំងអស់ហើយពួកស្ទីវវាឆ្លើយណាលក្ខណៈស្ទីវឆ្លើយឈាមរាវណាយប់ឡើងជុំកាវានាំនីយើអាបិចទៅអង្គុយចាក់សាក់គ្នាលើលេងអញ្ចឹងណាចាក់សាក់ចាក់អីហើយសួរកាមេរ៉ាគេឃើញតែពួកវាកាមេរ៉ាវាចាប់បានតែពីទៅអង្គុយអាចគៀនកលៀតបន្ទប់ទឹកចេះគេអត់ឃើញទេបាទនាំនីទៅអង្គុយសង្ងំចាក់សង្ងំអាខ្លាំងអង្គុយជក់ប្រេងវាលួចយកពេលឡើងហ្នឹងពេលឡើងទៅដេកលួចយកដាក់ទៅនេះដាក់ទៅនោះអញ្ចឹងណាត្រង់នេះសបាយអញ្ចឹងមេប៉ូលីសហ្នឹងអាបបាក់ប្រាប់អាត្រង់ទ្រីគុកនឹងទៀតគុកនឹងអញ្ចឹងមែនតែមានអបឡោះតនីសម្រាប់ឲ្យមេគេដើរអញ្ចឹងណាដើរលបាតអញ្ចឹងណាយកឲ្យយកហលໄວអាហ្នឹងដូចគុកអញ្ចឹងមែនតែមានតនីផ្លូវដើរសម្រាប់មើលទៅឲ្យមានអាក្រមនិយាយទៅបន្ទប់ជក់បួនជ្រុងចេះឲ្យវាមានអាជុំវិញហ្នឹងផ្លូវដើរជុំវិញហ្នឹងសម្រាប់មើលអ្នកទោសគ្រប់បន្ទប់យល់ហើយតែអញ្ចឹងមែនតែគុកអាគីដែលអាដែនពីរហ្នឹងអាគីអត់ឲ្យនឹងខ្ពស់អាគីទាបទេហើយវាមានធ្នើខោអាវធ្នើខោខាងក្រៅអាគីសម្រាប់អ្នកទោសហាខោអាវហើយបើយើងជន់នៅលើអាធ្នើដាក់ខោអាវហ្នឹងទៅគឺអាចអើតមើលអ្នកគុកអើតមើលថាគេកំពុងធ្វើអីក្នុងនៅលើហ្នឹងណាបាទបាទហើយភាគច្រើនបើសិនយើងដើរទៅខាងលើពុបខ្លាចគេតន់ខ្លាចពួកនឹងតន់លវីលឿនតែគណៈចង់ចាប់កំហុសពួកនៅក្នុងគុកអញ្ចឹងណាបើយើងដើរពុបពួកវាដឹងអញ្ចឹងមានតែលួចដូចយើងមើលពីក្រៅលបងអញ្ចឹងណាតែយើងតតែចើអើតនៅលើអានេះហ្នឹងណាស្នូកអាគឺលក្ខណៈអញ្ចេះស្នូកអាអញ្ចឹងឲ្យមានលបងឲ្យបានមានកន្លែងដើរឲ្យបានគុកយល់តោះចាអឺតពុបធ្លាប់មើលរឿងតោអញ្ចឹងតោមើលអីធ្វើអីអញ្ចឹងតែកន្លែងនេះគឺកន្លែងគេដើរបាទអញ្ចឹងហើយមេគុកនឹងហេតុតែចង់ដឹងថាក្មេងស្ទីវស្ទីវនឹងវាធ្វើអីទៅម៉ោង7ម៉ោង8ម៉ោង8គេមិនតន់ដេកទេគាត់នឹងឡើងទៅលើស្មាតោះគាត់ឡើងទៅលើនេះឡើងទៅលើអានេះស្នូកអានេះគាត់អើតមើលគាត់អើតមើលគាត់ស្មាតោះគាត់អើតមើលពុបគាត់និយាយថាគាត់តែគាត់អើតមើលពុបអញ្ចឹងបាទទុំមានមិនក្មេងប្រុសមិនប្រុសបើអើតមើលគាត់អញ្ចឹងគាត់ដាក់ផ្កាទៅលើលីមងអូទល់មុខគ្នាទល់មុខគ្នាកាលនោះខ្ញុំនៅស្ដាប់ដែរកាលនោះខ្ញុំនៅស្ដាប់ដែរគឺគាត់ទឹកអ្នកគុកគេនៅលើអស់ហើយមានតែគាត់នឹងគាត់ចង់ចាប់កំហុកក្មេងក្នុងគុកអញ្ចឹងគឺគាត់ទៅជន់លើស្នួរកៅអៅនឹងស្នួរកៅអៅនឹងគឺគេស្នួរវែងតែហ្មងខ្សែជាបកគោលហើយគេដាក់វែងខ្សែវែងជន់លើនឹងហើយបានតោងហើយអើតមើលយេថៃបានភីគេនេះគាត់ស្រែកទៅអ្នកទុំផ្អើលបាទពួកគាត់ដាច់ផ្ងាទៅនឹងអាស្នួរកៅអៅសម្ដងវាអត់ធ្លាក់ទៅនៅខាងក្រោមបាទដាច់ផ្ងាលើគ្រូកៅអៅគេនាំនេះភ័យគេថាអ៊ុយអ៊ុយអ៊ុយគេនិយាយជាភាសាថៃអ៊ុយមេកាត់អីមេកាត់អីក៏គេនាំនេះចុចអាគ្រីងគ្រីងគ្រីងអឺគ្រោះបន្ទាន់ហ្នឹងណាអាអ៊ីនសូរិនហ្នឹងអាគ្រីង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  emergency ហ្នឹង
ក៏មកមកក៏យកទៅពេទ្យអញ្ចឹងគាត់គៀងគាត់អាការៈគៀងយល់ទេគៀងមិនបើគាត់ងើបអញ្ចឹងទៅគាត់ថាមានមនុស្សដូចមនុស្សប្រុសហ្នឹងមកអោនពីលើដាក់ស្មាត់គាត់អើនពុបគាត់នៅទៀតតែមានមនុស្សប្រុសពីលើមកមើលអោនមើលអញ្ចឹងគាត់ក៏ងើបពុបឃើញអញ្ចឹងគាត់ដឹកថាគេអ្នកមកអោនមើលគាត់មុនវិញលក្ខណៈដូចគេចាំអញ្ចឹងដូចគេចាំអញ្ចឹងហ្នឹងអានោះមកមុនមិនតិចអាមានហើយគាត់គិតគាត់ថាវាជីអីអ្នកគុកកណាចេញបានបើអ្នកគុកអញ្ចឹងគាត់ដឹកថាភាំងអញ្ចឹងខ្សែទៅគាត់និយាយគេចុច emergency ហ្នឹងអាហ្នឹងមួយអាហ្នឹងពីរណារឿងទី2ហើយរឿងមួយទៀតអ្នកនៅដែរនឹងដែរមិនព្រលឹមឡើងគេមិនហៅឧទាហរណ៍ថ្ងៃនេះដល់កម្រិតឯងខ្ញុំធ្វើកាត់ក្តីគេយកឈ្មោះយើងពីភឹកទៅនៅតុលាការតុលាការនេះគឺមិនមែននៅក្នុងគុកហ្នឹងចេញទៅនោះទៅខែផ្សេងទៅក្រៅតោះតាយប់ម៉ោង8បានគេបញ្ជូនយើងមកគុកវិញហើយដើរចូលមកស្មាតូដីចង់2គីឡូមកដើរមកដល់ដែរនោះហើយស្កាត់ឲ្យជ្រាបមានមេគុក2បីអ្នកដើរអមទៅអត់ទេឲ្យមានមេគុកដើរទេគាត់គេប្រាប់យកចូលដែរខ្លួនឯងប៉ណ្ណឹងចាស់ហើយយើងដើរយើងអាចមើលដែរគេដែរឯងគឺមានតែប៉ុតអានេះដែរមួយអឺលួចមើលអីស្អីដើរមួយទៀតដែរមួយទៀតតែប្រឡោះកដាស្កាត់ជ្រាបតែគេអត់គេអត់ជូនទៀតគេអត់ជូននេះគេខ្លាចយើងគេហត់ទៅតាមណានៅក្នុងចឹងឯងមានអាលបងខាងក្រៅកពស់ណាកពស់នេះហត់ទៅណារួចតោះមានជើងវែងហោះឆ្លងដែរនឹងមានចរើនឹងឡើងរួចអត់អត់រួចទេព្រោះខ្ពស់ខ្លាំងណាស់ទៅគប់អីក៏គប់អត់ផុតដែរអញ្ចឹងអត់ផុតទេអត់ឃើញខាងក្រៅត្មងបេបីមើលអត់ឃើញខាងក្រៅទេសើចមើលក្នុង Google ទៅមើលអត់ឃើញប្រច័ណ្ឌអត់ឃើញអត់ដែរឃើញប្រច័ណ្ឌយ៉ាងម៉េចខ្ញុំនិយាយត្រង់មួយឆ្នាំ6ខែមិនដែរឃើញប្រច័ណ្ឌយ៉ាងម៉េចមុខប្រច័ណ្ឌព្រោះឲ្យត្មង4ល្ងាចពឹបឡើងបាត់ឯហ្នឹងអត់ដែរឃើញប្រច័ណ្ឌទេរយៈពេលមួយឆ្នាំ6ខែហ្នឹងហើយដល់ពេលហ្នឹងទៅដល់ពេលហ្នឹងទៅខ្ញុំក៏ដើរអញ្ចឹងទៅមិត្តភ័ក្ដិខ្ញុំហ្នឹងមិត្តភក្តិខ្ញុំថ្ងៃទៅកាត់ក្តីជាមួយគ្នាហ្នឹងមកវិញគេឡើងអស់ហើយមិនមានតែអ្នកយាមពីរអ្នកហ្នឹងណាគេថាអាមួយទឹកមួយអាហើយសុំឡើងទៅលើបន្ទប់ខ្លួនឯងតែយើងហ្នឹងខ្ញុំក៏មួយទឹកមួយអីខ្ញុំដើរទៅ locker ហើយពេលហើយខ្ញុំដើរទៅ locker មិត្តភក្តិខ្ញុំនៅកន្លែងអាងទឹកហ្នឹងចាំរឿងហ្នឹងបានមិត្តភក្តិទៅនៅអាងទឹកព្រោះថ្ងៃនោះដែនខ្ញុំណាវាទៅទាំងអស់មួយឡានហ្នឹងវាមកពី20អ្នកតែគេដែនខ្ញុំទៅកាត់ក្តីមានតែ2អ្នកទេខ្ញុំឯងមិត្តភក្តិខ្ញុំតែដល់ពេលស្អីឡើងមិត្តភក្តិខ្ញុំសួរថាយុបមិញយើងទៅកាត់ក្តីនៅក្រៅហ្នឹងបានអ្នក2អ្នកហើយបានឯងឃើញម្នាក់ទៀតមនុស្សផងមុខអង្គុយមុខទឹកអង្គុយដុសនេះដុសខ្នោះដុសខ្នោះអាខ្នោះជើងអាខ្នោះជើងអាច្វាក់ឬគ្រឹងហ្នឹងណាហើយឯងគាត់បានក្តីច្រើនដែរឯងស្មានថាអូប្រហែលជាអ្នកទោសដែលចេញទៅកាត់ក្តីដែរតែមកដែនយើងព្រឹកមិញកាត់ទោសមានតែ2អ្នកតាទៅព្រោះវាមានទាំងអស់8ដែនបាទតែទៅនឹងជីឡានទៅនឹងឃើញតាដែនយើង2នាក់អញ្ចឹងខ្ញុំវាឆ្ងល់ថាមនុស្សប្រុសម្នាក់នឹងគឺជាអ្នកណាតែយើងឃើញវត្តច្បាស់ព្រោះវាល្ងឹតវានៅកន្លែងអាងទឹកអឺដល់ពេលយើងក្នុងហុងប្រកាសជិះឃើញអាងទឹកវែងមែនទែនគេមុជម្ដងសិតថា50 នាក់100នាក់អីចឹងទៅអូខេមុជឈូមានតែបោយមួយណាទៅអង្គុយមុជឈូចឹងទៅអ្នកខ្លះចង់បោកកៅអីក៏អង្គុយបោកនឹងទៅគេមានកំណត់នាទីអត់ហ្នឹងអត់ទេគេមានឲ្យមុជតាម៉ោងព្រលឹមមុជម្ដងមុនដេកមុជម្ដងតើមានកណ្ដឹងគ្រីងយើងដឹងហើយតើធ្វើមិនតាន់គេវាយនឹងឯងយូរទៅត្រឡប់ហ៎អាពីមុនគេមានអាកណ្ដឹងទីលក្ខណៈថាទៅឈើត្មងជួគ្នាសេះជីតទឹកហូរចុះមកជីតដុសសាប៊ូដុសសាប៊ូជីតទឹកហូរចុះមកគេភ្លុំកញ្ចាយតែឥឡូវវាលែងមានហើយពីមុនស្មាតូអញដុសសាប៊ូយើងដុសសាប៊ូមិនតាន់អស់ខ្លួនណាអាចាញ់អ្នកផ្សេងជុំម្ដងអញ្ចឹងណាហ្នឹងហើយតែឥឡូវអត់រៀនមាននេះដល់ពេលហ្នឹងទៅដល់ពេលអញ្ចឹងក៏ឆ្ងល់ទៅអីពីណាគេដល់ពេលហ្នឹងក៏យើងក៏ចង់ដឹងអញ្ចឹងយើងក៏តែសួរអ្នកក្នុងគុកប្រវត្តិគុកហ្នឹងមិនយើងសួរអ្នកនៅចាស់ហ៎អ្នកចាស់ហ្នឹងក៏គេនិយាយថាម្នាក់ប្រុសហ្នឹងពីមុនហ្នឹងនេះលក្ខណៈពួកបងធំបងតូចអញ្ចឹងណាដល់ពេលហ្នឹងកើតអាហុកគេហៅអឺហុកហ្នឹងគេហៅហុកទី3
TB ហុក TB នឹងមិនដឹងស្អីទេខ្ញុំមហាជនដឹងប្រាប់ផងហុក TB នឹងហុកលក្ខណៈដូចហុកកាត់ហឺតចឹងណាតែស្គមទៅដូចមនុស្សកាត់ល្បែងចឹងស្គមទៅស្គមទៅស្គមទៅងាប់មួយស្គមសតស្បែកតែហ្មងតែហុក TB បាទព្រោះនៅក្នុងហ្នឹងមនុស្សច្រើនហ្នឹងអត់ដឹងមានណាគេណាគេរោគអីអីខ្លះយើងអត់ដឹងយើងនៅលេខឡំគ្នាខ្លាំងពេកបើសិនអាហ្នឹងអ្នកខ្លះយើងអាហ្នឹងគេរឿងមួយហើយរឿងមួយទៀតគឺអមិញរឿងបីរឿងរឿងដែលខ្មោចលងហ្នឹងណាបីរឿងហើយរឿងមួយទៀតដែនអ្នកជំងឺគេហៅដែនអ្នកជំងឺហ្នឹងបាទអាហ្នឹងដែនទីហ្មងដែនអ្នកជំងឺដែនអ្នកជំងឺនេះគេហៅអត់មានដែនអត់មានលេខទេគេដាក់ដែនផបផបហ្នឹងគឺរោងព្យាបាលកាត់រោងព្យាបាលនេះគឺពេទ្យគេដាក់ដែនពេទ្យដែនពេទ្យចឹងមកសម្រាប់អាហ្នឹងក៏អត់ច្រើនពេកដែរមកល្មមល្មមគឺសម្រាប់អ្នកដែលដែនផ្សេងផ្សេងឈឺគឺបញ្ជូនមកដែននឹងទាំងអស់តែអត់ស្ូវធំដូចអាដែនផ្សេងផ្សេងទេត្រូវសួរថាធំអត់មនុស្សនៅក្នុងដែនខ្ញុំឃើញប្រហែលជា100នាក់អត់ស្ូវធំណាស់ចឹងពួកបើដែនធំហ្មង 5,000 នាក់តែនេះតែ100នាក់ឯង100នាក់គឺអ្នកខ្លះដេកចឹងអត់ដេកក្រុមចដាយើងដើរថ្ងៃឡើងយើងមើលអ្នកខ្លះស្មាតូអ្នកខ្លះងាប់ទៅស្មាតូងាប់ឲ្យសពទុកនឹងណាគាត់តែគេធ្វើរឿងធ្វើអីមកហើយបានមកយកសពនឹងយើងត្រូវដឹកមួយសពប៉ះអឺយស្មាតោនេះក៏មានដែរលក្ខណៈថាអ្នកចងកអីហ្នឹងណាអ្នកចងកឧទាហរណ៍បន្ទប់ខ្ញុំអ្នកចងកអញ្ចឹងណាតិចថាចងកយប់ហ្នឹងបានចេញភ្លាមអត់ទេណានៅធ្វើរឿងអញ្ចឹងចុះតម្រាំយកសពមកយប់យកសពចេញណាយើងអញ្ចឹងយកត្រូវយកសពហ្នឹងដាក់ដែនប៉ែតសិនគឺធ្វើរឿងច្រើនណាមិនមែនថាងាប់ភ្លឹបឲ្យយើងមកយកភ្លាមណាអមកសាលវិច័យងាប់ដីសាអីដាក់ខ្មោចនឹងនេះដេកចិត្តនឹងក្នុងបន្ទប់ក្នុងបន្ទប់នឹង40នាក់ខ្មោចដេកនឹងអើមែនយកទៅបន្ទប់ពេទ្យអត់អត់មានចਿੰចចូលតាមសេរីទេត្រូវធ្វើឈឺអីទៅឈឺអីក៏ដោយឆ្នាំបានប៉ារ៉ាពីរគ្រាប់ទេតោះតធ្វើរឿងស្នើរឿងឲ្យញាតស្នើរឿងបានទៅដេកនៅដែនពេទ្យនឹងអូមែនចាសួរចាសំតោចាបើចឹងធ្វើពុតឈឺធ្វើពុតឈឺអត់ចង់ធ្វើការធ្វើពុតឈឺទាំងអស់ទៅអត់ងាយទៅបានពេទ្យនឹងដែនពេទ្យជាដែនស្រួលអត់ធ្វើអីទេតែតោះតអ្នកឯងឈឺពុតអត់ទៅរបបអាហារដែនពេទ្យអីខុសពីយើងអត់ដូចតែគ្នាគាត់ថាគេចម្រាញ់ជាងចម្រាញ់តែមកហូបជាមួយគាត់ថាអាតនោះសាច់ជាងច្រើនជាងនៅក្នុងនេះដូចដល់ដៃគោទឹកស្លោលេងអញ្ចឹងហ្នឹងយោតែគាត់ថាដែរតែរសជាតិតែមួយទេប៉ុន្តែអ្នកដែលជួបមុនបងបងមុនបងគេជួបរឿងច្រើនអត់គេមានប្រាប់បងអត់ភីច្រើនអ្នកដែលជួបរឿងច្រើនដូចស្មាតទៅអាការនោះយើងទៅនៅក្នុងយើងចេះអង្គយើងនៅទៅនឹងគេទៅសួរអីច្រើនយើងនៅទៅនឹងសួរហ្នឹងមានខ្មោចអញ្ចឹងយើងមិនគិតច្រើនយើងអត់គិតអីទេតែបើលឺគេចេះស្ដាប់លឺចេះស្ដាប់ទៅអូគាត់លឺអញ្ចឹងគឺលក្ខណៈឡើងទៅអាឡើងទៅដេកមានធ្វើអីជុំគ្នាមនុស្ស50ស្វែងទៅអីមានតែនិយាយរឿងអញ្ចឹងណូដល់ពេលនិយាយយប់ឡើងដេកលក់ទេសោះចូលបន្ទប់ទឹកអត់ហ៊ានចូលទេព្រោះថានៅពេលដែលយើងដើរចូលបន្ទប់ទឹកពុបយើងមើលទៅគេដេកទម្រាបជួគ្នាអស់ឡើងស្ងាត់ជ្រាបឃើញឮតែសំឡេងគូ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 អាកងហៅវល់នៅពីដានហើយស្មាតូអពេលខ្លះយើងអង្គុយបត់ជើងខ្លាចខ្លាចមានមនុស្សដើរមកចាក់អីពួកវាមានអាចក្រុងលុកដៃលុកចេញបានហ្នឹងខ្លាចដើរមកអញ្ចឹងអត់ហ៊ានទេមនុស្សប៉ុណ្្នឹងហើយហ្នឹងមនុស្សដេកអស់ហើយហ្នឹងខ្មោចលងមិនមកលងនេះណាវាលងតហុកឲ្យយើងខ្លាចតាអឺខ្មោចធ្វើលងហុកយើងតាដល់ពេលដែរឥឡូវនិយាយពីតាំងចេះដល់ពេលដែលខ្ញុំទៅដឹកដែនផបនឹងខ្ញុំចាំបានអានេះដែរជួបខ្លួនឯងណាខ្ញុំកើតអីគេកើតឲ្យអ៊ីសុខអ៊ីសៃកើតអីគេកើតស្វាយអឺអត់ស្វាយអត់ស្វាយយប់នឹងកើតអត់ស្វាយអត់ស្វាយឡើងចេញឡើងពេញខ្លួនមេកុកក៏ប្រហែលថាគេឃើញយើងឈឺចឹងហើយគេបញ្ញាប់គេដឹងតែយើងអត់មានញាតិទេព្រោះយើងមិនថៃហ្នឹងហើយគេធ្វើរឿងភ្លាមបញ្ជូនយើងទៅដែននោះព្រោះថាបើឲ្យនៅក្នុងដែននេះខ្លាចឆ្លងគេបាទក្តៅងន់ងល់ឡើងឡើងពេញខ្លួនតែនៅដែនអឺត្រូវដែនពេទ្យត្រូវដែនពេទ្យពុប
ខ្ញុំចាំបាននឹងដែនពេនដែរខ្ញុំឃើញកូននោះកូននោះវាឈឺស្អីមិនដឹងទេស្មាតោះដូចក្រុមក្នុងដឹងគេវាយវាឬមិនដឹងទេកូននោះដល់ពេលហ្នឹងទៅវានិយាយលេងមួយខ្ញុំហ្នឹងស្អែកឡើងហ្នឹងស្អែកឡើងខ្ញុំដេកបានមិនមកយប់ដេកបាន2យប់2យប់2យប់មួយថ្ងៃកូនហ្នឹងដល់ពេលខ្ញុំមកដែនធម្មតាវាបាត់ទៅ2យប់3ថ្ងៃឯង2យប់មួយថ្ងៃមិនកើត2យប់បើថាថ្ងៃឡើងខ្ញុំចាញ់ពីយប់2ថ្ងៃក៏បានពីយប់3ថ្ងៃក៏បានអត់អាចពីយប់មួយថ្ងៃវាអត់អាចទៅពីយប់3ថ្ងៃពីយប់3ថ្ងៃហ្នឹងហើយអឺពីយប់3ថ្ងៃព្រោះយើងចេញពេលថ្ងៃហ្នឹងហើយពីយប់3ថ្ងៃព្រោះយប់យប់អត់នៅទេពីយប់3ថ្ងៃបាទថ្ងៃហ្នឹងព្រោះថ្ងៃឡើងត្រូវណាព្រោះថាព្រលឹមឡើងខ្ញុំចេញទៅនេះហ៎ចេញទៅកាត់ក្តីហ៎កាត់ក្តីយប់ឡើងគាត់ឲ្យចូលនឹងដែននឹងវិញទេចូលដែនខ្លួនឯងវិញហើយបាទយកត្រូវហើយអញ្ចឹងកូននឹងងាប់គេថឹងជួកូនងាប់មិនហ្នឹងអត់គេថាកូននឹងស្មាតទៅដេកអោបជង្គង់ខ្លួនឯងតោងអាខេខ្ញុំហ្នឹងគឺខ្ញុំមានខេដេកហ្នឹងហើយខេហើយមានដេកក្រោមខេនឹងទៀតពោលថាអ្នកស្មាតូដោយសារអីទី1អាយើង Lady Boy ហើយស្មាតូនៅក្នុងនេះមានអ្នកគេស្រឡាញ់ងប់អានអញ្ចឹងណាថាមានខ្សែចាមានខ្សែអឺនិយាយត្រង់ Lady Boy ដែរនោះគឺធ្វើអីក៏ត្រូវចិត្តគេដែរស្គាល់ពាក្យចិត្តជំនឿស្អីស្អាតដែរហ្នឹងហើយគឺព្រោះគេណោះដូច Queen អញ្ចឹងធ្វើអីក៏ប្រត់សូវមិនស្បីតែមេក៏គាត់អត់ញ៉ែញ៉ាំ Lady Boy ដែរអញ្ចឹងណាLady Boy ការងារ Lady Boy គឺទៅម៉ាសាមេកុកម៉ាសាដៃជើងគាត់អង្គុយធ្វើការអញ្ចឹងមេអញ្ចេះមេអញ្ចោះនិយាយទៅនាំការសុបាយទុកជាការមេអញ្ចេះទួកំសាន្តទួកំសាន្តណាខ្លះយកកសៃមកចងធ្វើសក់ទៅកាន់ផ្លិតមួយដើរទ្រុកខ្លួនប្រញាងអញ្ចឹងណាលេងមួយមេកុកក៏បានលេងមួយមេកុកលេងមួយណាក៏បានដែរចូលការជេរគ្រីជាមួយអាមេកុកលក្ខណៈមេមិនមែនមេបលិសមកមេបងធំគេហ្នឹងហ្នឹងហើយព្រោះយើងស្រីស្អាតចឹងលេងចាំលេងបោះសម្ដែងកាត់ប្រកាន់នៅក្រៅត្រូវកព្រីយ៉ាងគេអូខេអ្នកអរគ្នានេះគឺជាសាច់រឿងទី1ដែលប្រវត្តិរបស់គាត់ដែលគាត់បានចែកម្លែកគាត់ចែកម្លែកនេះមិនមែនចែកម្លែកឲ្យអ្នកទាំងអស់គ្នាអាណិតអីទេបាទមិនចែកឲ្យអ្នកទាំងអស់គ្នាអាណិតទេគ្រាន់តែជាបទពិសោធន៍ដែលគាត់បានធ្លាប់ជួបកន្លងមកហើយរឿងហ្នឹងគឺគាត់អត់ដែលសូវបានបញ្ចេញជាសាធារណៈមែនទេហើយគាត់ចែកម្លែកនេះឲ្យអ្នកទាំងអស់គ្នាបានដឹងបានលឺពីជីវប្រវត្តិរបស់គាត់ខ្លះៗទេអានេះគាត់ខ្លះៗតែប៉ិតវានៅមានច្រើនយ៉ាងហ្នឹងទេមានច្រើនបាទហើយដោយសារពេលដែលគាត់ជាប់ពន្ធនាគារទៅវាមានរឿងហេតុការអីច្រើនដែរយ៉ាយើងចង់លក្ខណៈថាបងប្អូនភីច្រើនគឺអត់ដែរដឹងពេលខ្លះយើងចង់កែថាពិភពលោកមួយទៀតយើងចង់ឲ្យដឹងអូខេជីវិតនឹងយើងអត់ដឹងនៅអ្វីដែលយើងអត់ដែរដឹងអញ្ចឹងណាយើងអូខេអូននឹងចង់មានអញ្ចឹងដូចយើងដឹងប្រទេសផ្សេងអូប្រទេសនឹងប្រវត្តិពលាងឃ្លីអូផាត្រាអីចឹងពីមុនអូមានអណាណីអញ្ចឹងមានកំផែងចិនមានអណារុកចំណាក់ពេលខ្លះយើងអត់ដឹងដល់ពេលអ្នកនិយាយស្រាប់អូមានអញ្ចឹងមែនបាទអញ្ចឹងធម្មតាអ្នកខ្លះគាត់បានជាប់ពន្ធនាគារក៏គាត់អត់ចង់បញ្ចេញរឿងនឹងជាសាធារណៈដែរដោយសាររឿងរបស់គាត់មកវិឆក់ប្លន់បោកប្រាស់អីចឹងទៅតែរឿងបបងគឺដោយសារយើងខ្វះខាតពេកបានយើងទៅធ្វើពលកោបានធ្វើឲ្យយើងជាប់ពន្ធនាគារហើយក៏ខ្ញុំឃើញជាប្រជាពលរដ្ឋខ្មែរមួយចំនួនក៏ចតាកម្មដូចខ្ញុំដែរនឹងវាអត់ជារឿងដែរគួរឲ្យខ្លាចអីនឹងបាទបាទបាទខ្ញុំអត់ឲ្យអ្នកអស់គ្នាខាតពេកយូរទេយើងចូលទៅសាច់រឿងបន្ទាប់របស់យើងហ្មងណាបងបាទរឿងដំភីងនេះគឺបើថៃគេហៅ2500 60គេហៅជាពុទ្ធសករាជវិញបាទគេហៅពុទ្ធឆ្នាំគ្រិស្តសករាជប្រហែល2000បាន67ហ្នឹងណោះបាទបើត្រឡប់អានេះជាព័ត៌មានអាចសើចក្នុង YouTube បានជាព័ត៌មានឥឡូវយើងសូមនិយាយសិនណាបងប្អូនពុកម៉ែបងប្អូនមួយចំនួនថាថៃបានជុកភ័យពុកម៉ែគាត់ជាដឹងថាថៃបានជុកភ័យយកតែរឿងថៃមកនិយាយមិនមែនជាការ support ទេតែជា experience ដោយសារតែខ្ញុំមកកន្លះជីវិតរបស់ខ្ញុំនៅធ្វើពលករគេនៅថៃអញ្ចឹង experience ភាគច្រើនរបស់ខ្ញុំគឺតែថានៅតែប្រទេសថៃអញ្ចឹងពុកម៉ែបងប្អូនកុំច្រាម៉ាណាដល់ចិនមិនមែនជាការបបួលក៏មិនមែនជាការញញុំទេជាការចែករំលែកវាជា content មួយដែលខ្ញុំជួបខ្លួនឯងខ្ញុំយកមកអធិប្បាយអញ្ចឹងណាអូខេមកនិយាយឲ្យស្ដាប់តែប៉ុណ្្នឹងអញ្ចឹងសូមពុកម៉ែបងប្អូនកុំនេះដល់ចិនណាគ្រាន់តែជាស្ដាប់ឲ្យ
ស្ដាប់ហើយគ្រាន់ជាការ entertain តែប៉ុណ្្នឹងទៅ no drama អូខេដល់ពេលហ្នឹងទៅរឿងដើមព្រីងព័ត៌មានហ្នឹងឃើញណាដើមព្រីងបើថាគេហៅតុនវ៉ាអាឋានអញ្ចឹងទៅដើមព្រីងហ្នឹងនៅខេត្តឈុនបុរីណានៅខេត្តឈុនបុរីចាំមើលបរិយាកាសដើមព្រីងហ្នឹងដើមព្រីងអូយដើមព្រីងធំណាស់ធំគួរខ្លាចហើយមិនអោបអូយមែនទេធំពីអោបតែដើមធំមានវត្តមួយបើសិនជាមើលពីវត្តទៅគឺចំដើមព្រីងហ្នឹងហ្មងវត្តហ្នឹងគឺមេនណានិយាយពីមេនណាមិនមែនវត្តទេវត្តតែមានមេនហ្នឹងហើយហ្នឹងហើយយល់បើសិនជាចូលជ្រើដើមឈើនៅដើមព្រីងហ្នឹងឃើញវត្តឃើញមេនហ្នឹងហ្មងពេលទៅកន្លែងវត្តហ្នឹងកន្លែងមេនហ្នឹងគឺឃើញដើមព្រីងហ្នឹងហ្មងហើយស្មាតូនៅកណ្ដាលវាលតែម្ដងហើយជាលក្ខណៈដូចដីគេហៅដីឡូដីឡូតែជាដីរបស់រដ្ឋពួកគេធ្លាប់បងនេះជាពលករខ្មែរនៅក្នុងណាគាត់នាំនេះបដកម្មរឿងដើមព្រីងហ្នឹងពួកគេអត់សប្បាយចិត្តពលអ្នកនៅក្នុងដែលគេទៅសភាទរទួគេទៅសភាហ្នឹងនៅដើមព្រីងហ្នឹងគឺបងដែលគាត់ជួលបន្ទប់ជួលនៅម្ដុំនោះព្រោះជាដើមព្រីងហ្នឹងចម្ងាយប្រហែលជា100ម៉ែត្រគឺជាបន្ទប់ជួលរបស់ពុកម៉ែបងប្អូនដែលជាពលករខ្មែរនិងពលករថៃហ្នឹងហើយជាបន្ទប់ជួលជាខុនដូអញ្ចឹងទៅបាទហើយដើមព្រីងហ្នឹងវានៅកណ្ដាលដីឡូកណ្ដាលដីឡូដូចដីហ្នឹងដីគេទុកចោលតែដីរដ្ឋបាទអឺដល់ពេលហ្នឹងគេអត់ហ៊ានកាប់ទេបើកាប់ជាការបំពានខុសច្បាប់ខុសច្បាប់ហ្នឹងរដ្ឋអាហ្នឹងលើដីគេទៀតលើព្រោះរដ្ឋគេអត់ជឿរឿងអញ្ចឹងទេតែដល់ទៅសំភារគេថាគេអត់សុខចិត្តពួកអីកន្លងមកពុទ្ធសករាជ2560ឬក៏2017 16 178ហ្នឹងណាមនុស្សស្លាប់ដល់ទៅ3នាក់គឺជាពលករខ្មែរទាំងអស់ប្រុស2ស្រី1ស្លាប់ដើមព្រីងហ្នឹងហើយស្លាប់ហ្នឹងគឺចងកទាំងអស់មនុស្សប្រុស2នាក់ហ្នឹងចងមួយម៉ែកជាមួយគ្នាមនុស្សស្រីម្នាក់ទៀតចងមួយម៉ែកម្នាក់ឯងហើយចុងក្រោយនេះដែលគេចេញកម្មវិធីល្បីនៅថៃហ្នឹងណាគេហៅម្នាក់ដល់បិះងប់ទៅសភាតែចៃដន្យដូចបនគេនៅហើយមួយទៀតគឺមានខ្មែរនៅក្នុងព័ត៌មានបើសិនទៅមើលមានបងស្រីខ្មែរម្នាក់ដែរគាត់ឈ្មោះសៀងហៃខ្មែរបាទគាត់ឲ្យសភាតែគាត់សភាជាភាសាថៃគាត់និយាយថៃអត់សូវច្បាស់ចឹងគាត់និយាយថាខ្ញុំអត់សប្បាយចិត្តដែលមានដើមព្រីងនឹងទេតែមិនដឹងថាប្រទេសថៃគេទុកធ្វើអីផងបើនៅខ្មែរវិញតែសពទី1ងាប់គឺគេកាប់ចោលហើយតែថៃគេអត់កាប់ខ្ញុំអត់យល់គាត់និយាយចឹងណាតែខ្ញុំចាំបានថាថ្ងៃនោះម្នាក់នឹងមុននឹងទៅចងកនឹងធ្លាប់និយាយលេងនិយាយអ្នកជួបបន្ទប់ជាមួយគ្នាគាត់អ្នកស្លាប់នឹងខ្មែរដូចគ្នាបងអ្នកស្លាប់ខ្មែរដូចគ្នាគាត់ថាមុននឹងទៅចងកនឹងគាត់និយាយគ្នាលេងធម្មតាតែដល់ពេលថ្ងៃដែលគាត់ងាប់នឹងដែលសភាហ្នឹងមិនមែនម្នាក់សភាសៀងហៃហ្នឹងមករឿងទេអានេះសភាម្នាក់ស្រីហ្នឹងឈ្មោះសុភ័ក្រនៅក្នុងនោះមានឈ្មោះសុភ័ក្រខ្មែរឬខ្មែរខ្មែរដូចគ្នាខ្មែរដែរសភាស្រីខ្មែរពីរនាក់ម្នាក់ឈ្មោះសៀងហៃម្នាក់ឈ្មោះសុភ័ក្រអឺកម្មវិធីហ្នឹងគេថាតែសភាម្នាក់ឈ្មោះសុភ័ក្រហ្នឹងដល់ពេលសុភ័ក្រហ្នឹងគាត់និយាយថាអញ្ចេះអឺថ្ងៃនោះខ្ញុំដេកជាមួយស្វាមីរបស់ខ្ញុំហើយម្នាក់ដែលចងកងងាប់ជាខ្មែរហ្នឹងគឺធ្លាប់និយាយលេងនិយាយអីមួយខ្ញុំហ្នឹងតែចៃដន្យអីគាត់ងាប់បាន3ថ្ងៃនៅចងកហ្នឹងគាត់និយាយថាងាប់បាន3ថ្ងៃពេញស្រាប់តាក្នុងសុបិនហ្នឹងគាត់ឮសពថាមនុស្សប្រុសហ្នឹងណាអ្នកដែលងាប់ហ្នឹងណាមកឈើមុខបន្ទប់គាត់ហើយស្រែកឈ្មោះគាត់សុភ័ក្របីដងហើយឮសំឡេងគោះទ្វារអញ្ចឹងណាគាត់ថាគាត់រងើបទៅតាំងដល់ពេលដែលគាត់ងើបទៅដូចមានស្មាតោះដូចមានសមោឲ្យខ្មៅសកាត់គាត់ឲ្យងើបទៅអានេះគឺអត់នឹងទីអីណាបាទគាត់ហៅគាត់ហៅងើបទៅបើកទ្វារពួកគាត់ថាគាត់ឮសំឡេងមនុស្សប្រុសសភ័ក្រគឺមនុស្សប្រុសដែលងាប់ហ្នឹងណានៅមុខបន្ទប់គាត់និយាយចាំគាត់ដេកមួយសង្សាររបស់គាត់គាត់ហៅងើបទៅហើយហៅងើបទៅតែគាត់ថាគាត់មានសមោខ្មៅសកាត់គាត់ឲ្យងើបទេអានឹងរឿងមួយអានឹងបើសភ័ក្រហ្នឹងណានៅក្នុងព័ត៌មានហ្នឹងសភ័ក្រហ្នឹងឲ្យនិយាយអញ្ចឹង
ាត់ឲ្យការសម្ភាសទៅព័ត៌មានអញ្ចឹងហើយបើនិយាយពីបងបងស្រីដែលឈ្មោះសៀងហៃហ្នឹងគាត់និយាយហ្នឹងគឺគាត់និយាយថាគាត់ហ្នឹងត្រូវមានលក្ខណៈថាមនុស្សប្រុសខ្មៅហ្នឹងមកហៅហៅថាឲ្យទៅយកខ្សែមកហើយទៅក្រុមដើមភីងមនុស្សស្រីថៃហ្នឹងក៏ដូចគ្នាដែរហៅដូចគ្នាហៅដូចគ្នាតែដោយសារស្មារតីបុណ្យគេនៅគឺប្តីគេចាប់ប្តីហ្នឹងណាប្តីហ្នឹងគឺលក្ខណៈចៃដន្យអីលក្ខណៈមនុស្សមិនទាន់អស់ជីវិតម្នាក់ថៃហ្នឹងណាប្តីមកពីធ្វើការក៏ឆ្ងល់ប្រពន្ធយកខ្សែទៅណាដើរទៅរកដើមភីងគាត់ទៅហៅតែប្តីប្រពន្ធហ្នឹងដូចត្រូវគេសដំណាអានេះគាត់ខ្លួនប្រើគាត់ក៏ឆ្ងល់អីយកខ្សែមកធ្វើអីហ្នឹងហើយស្មារតីដើមភីងហ្នឹងគឺស្លាប់បីអ្នកសិតតែខ្មែរទាំងអស់ចាំមានដឹងមូលហេតុថាហេតុអីបានគាត់ទៅចងកអត់ដឹងគឺអ្នកដែលសភានឹងគឺគេនិយាយថាមានមនុស្សស្រីនិងមនុស្សប្រុសមកហៅនៅក្នុងយោសពអញ្ចឹងភិកច្រើនមកហៅហើយគាត់គេនាំនាងស្មាតោគេនាំគ្រូនាំអីទៅធ្វើស្រីទឹកស្រីអីអញ្ចឹងណាទៅស្រីទឹកទៅនិយាយប្រាប់លោកប្រាប់អីអញ្ចឹងហើយលោកក៏ប្រាប់ថានេះបើញោមឯងមើលតែមើលកន្លែងមែនណាបើឈើពីលើមែនទៅឃើញដើមភីងហ្នឹងហើយបើឈើពីលើពីក្រុមដើមភីងគឺឃើញមែនហ្នឹងហ្មងយើទល់មុខគ្នាបាទភុនដុតខ្មោចដែលងាប់ទៅដុតនៅវត្តនៃចិត្តនោះទាំងអស់ចិត្តដើមភីងហ្នឹងណាអញ្ចឹងបានថាគាត់ថាអាថានដើមភីងដល់ពេលហ្នឹងទៅគឺឮព័ត៌មានហ្នឹងល្បីខ្លាំងឮដល់គ្រូម្នាក់ឈ្មោះគ្រូប្លាហ្នឹងគាត់បានព្រោះទៅសភាគេឆ្ងល់អ្នកនៅចិត្តនោះគេអត់សប្បាយចិត្តក្នុងការរស់នៅទេព្រោះគេយល់សពអញ្ចឹងសឹងទាំងអស់គ្នាយល់សពឃើញមានមនុស្សមកហៅអញ្ចឹងដើមភីងហ្នឹងលើមកយ៉ាងថ្ងៃហ្នឹងទៅរងថ្ងៃទេសុំច្បាប់សុំអីធ្វើច្បាប់បានគេឲ្យកាប់ពីមុនគេអត់ស្ដាប់ហើយជាកាប់ក្នុងឆ្នាំណាមកកាប់ប្រហែលជារឿងនឹងកន្លងមក3ឆ្នាំកាប់តែគឺដើមភីងនឹងដូចនិយាយថាមនុស្សទៅងាប់នៅដើមភីងនឹង3នាក់ហើយវាជាពលករខ្មែរទាំងអស់ហើយថ្ងៃនេះដើមភីងនឹងកាប់អីចឹងចុះដាក់គ្រូផ្លានឹងគាត់អ្នកទៅកាប់ខ្លួនស្នើសុំឲ្យគាត់អ្នកទៅកាប់ចេញមកកាប់មកនឹងនៅក្នុងវីដេអូគឺគាត់អ្នកកាប់ខ្លួនគាត់មកគាត់ធ្វើពិធីធ្វើអីស្មាទោសធ្វើពិធីធ្វើអីថ្ងៃនោះដូចមានអារម្មណ៍ថាដូចផ្ទុះអីមិនដឹងទេផ្ទុះដូចផ្ទុះអីមិនដឹងទេខ្ញុំចាំមិនបានតែអាថ្ងៃដែលកាប់ដើមភីងផ្ទុះស្អីមិនដឹងទេចូលទៅមើលប្រហែលជាផ្ទុះហ្គាសឬផ្ទុះអីមិនដឹងទេផ្ទុះអីតិចតួចមិនខ្លាំងណាពួកដែលថាគេហៅអីពួកដែលនៅអេមប៊ូលិនហ្នឹងពួកហ្នឹងគេទៅមួយគ្រូប្លាគេទៅធ្វើពិធីក្រុមដើមភីងហ្នឹងតែដល់ពេលអាវៈគ្រូប្លាហ្នឹងខ្ញុំឃើញទៅជាយកកបិតយកអីទៅដាក់នៅកាប់គេជាដើមភីងហ្នឹងដូចផ្ទុះអីបឹងគេថាអូយស្អីគេអត់មានមនុស្សទេគេលឺដូចសម្លេងឡានបុកគ្នាអញ្ចឹងតែគេនាំមានរត់ឈូទៅមើលអត់មានអីទាំងអស់ចូលទៅមើលក្នុងឃ្លីបហ្នឹងទៅដឹងហើយគេកំពុងមកសោតអង្គុយសោតហ្នឹងដូចលឺស្រីផឹងដល់នាងងាកមើលហ៎ពីពិធីអស់ស្អីឡានទៅដល់អត់មានអីសោះអត់មានឡានបុកអីនៅណាទេអាហ្នឹងហើយដើមភីងហ្នឹងគ្រូប្លាហ្នឹងបានកាប់វាចោលហើយមើលមិនចឹងទេនាំនាងងាប់ពេញនឹងឯងអាហ្នឹងគឺជាដើមភីងអាថានល្បីដល់ថ្នាក់ចេញកម្មវិធីកម្មវិធីហូនកសែហ្នឹងកម្មវិធីហ្នឹងបាទយកល្បីខ្លាំងអូខេអ្នកនរគ្នានេះគឺជាសាច់រឿងទី2ដែលបងជូប្រៃដែលបានគាត់ចែកម្លែកដែលដើមភីងមួយដែលនៅប្រទេសថៃដែលធ្វើឲ្យពលករយើងគាត់បានតែចងកសម្រាប់ខ្លួនព្រោះពីព័ត៌មាននៅពីសៃមួយបាទហើយក៏ល្បីនៅក្នុងកម្មវិធីថៃមួយដែរកម្មវិធីអមនុស្សហីចឹងដែរក៏ល្បីដែរកម្មវិធីហ្នឹងមិនមែនកម្មវិធីអមនុស្សគឺជាកម្មវិធីលក្ខណៈថារឿងណាដែលសង្គមកំពុងល្បីគេយករឿងនឹងទៅនិយាយហ្មងអូមែនដូចរឿងកម្មវិធីតារាស្រីចាំបានដែរតារាស្រីដែលធ្លាក់ពីលើទូកដែរខ្ញុំបបប្រែហ្នឹងណាគេមិនយក5នាក់ហ្នឹងទៅអង្គុយសភាគ្នាហ្មងដែលនៅលើទូកហ្នឹងអូនិយាយរឿងអ្វីដែលប៉ុងផ្ទុះហ្មងគឺ5នាក់នៅលើទូកហ្នឹងត្រូវសភាការនោះអ្នកឯងនៅឋាននៅលើទូកមួយបងតែងមួយអញ្ចឹងទេអាកម្មវិធីហ្នឹងអូយល់ហើយយើងត្រឡប់មកចូលកម្មវិធីយើងវិញបន្តិចដើមព្រីងហ្នឹងគឺពលករខ្មែរយើង3រូបបានស្លាប់នៅហ្នឹងគឺប្រុស2ស្រី1ដោយបងបាននិយាយអញ្ចឹងមានមេឃមួយនោះប្រុសចងកនឹងទាំង2ហើយម្នាក់ស្រីនោះចងកនឹងមេឃផ្សេងមួយទៀតមេឃផ្សេងមួយហើយអ្នកអស់គ្នាយល់ឃើញមិនដែរកុំភ្លេច
comment ខាងក្រោមហើយរឿងបបងសុភ័យគឺអត់ដែរឲ្យអ្នកនរគ្នាខកម្ដងទេដូចតែអ្នកនរគ្នាតែងតែ request មកកាន់កម្មវិធីយើងអញ្ចឹងសុភ័យសុភ័យសុភ័យអញ្ចឹងឥឡូវនេះយើងបានពេញម្ដងអ្នកនរគ្នាហើយអញ្ចឹងបើអ្នកនរគ្នាចង់ជួបអ្នកគេទៀតអ្នកនរគ្នាអាច comment ខាងក្រោមបានដើម្បីយើងអញ្ជើញពួកគាត់ដើម្បីចូលរួមក្នុងកម្មវិធីរបស់យើងដើម្បីចែករំលែកចូលទៅសាច់រឿងយើងវិញគឺសាច់រឿងទី3ទី3រឿងឆ្នេរសមុទ្រម៉ែរំភើងបាទពីច្រើនយើងនិយាយថាយើងនិយាយតែរឿងដែលពិតៗមកនិយាយមកបាទប្រឡំលោកយត់អត់និយាយទេនិយាយថាអូខេមានកន្លែងពិតតួអង្គពិតអីពិតហ្នឹងតែអូខេបាត់វិជក់ចិត្តណាបាទអូខេរឿងទី3ហ្នឹងអូខេជារឿងឆ្នេរសមុទ្រនៅចង្វាត់ចង្ខែតយ៉ងឆ្នេរសមុទ្រគឺគេជាប់លេខ1ប្រទេសថៃឆ្នេរសមុទ្រដែលស៊ីមនុស្សបំផុតងាប់រាល់ឆ្នាំចឹងណាអ្នកខ្លះទៅងាប់ដែរអត់ដឹងមូលហេតុព្រឹកឡើងហើមស្ពីងអីចឹងទៅចាំមើលណាឆ្នេរសមុទ្រហ្នឹងនៅខាងបានឆាងភូមិបានឆាងឈ្មោះថាឆ្នេរសមុទ្រម៉ែរំភឹងម៉ែរំភឹងហ្នឹងតែបានដាក់ឈ្មោះអញ្ចឹងដោយសារតែនៅទៅនឹងមានខ្ទមខ្ទមមួយដូចស្មាតុបើខ្មែរយីគេលោកយាយម៉ៅពេជ្រនិលអីចឹងណាបាទមុននឹងចុះទៅលេងសមុទ្រហ្នឹងគឺមានស្មាតុមានខ្ទមហ្នឹងអ្នកខ្លះបំពេញអ្នកខ្លះទៅលេងបំពេញឆ្លើយអ្នកខ្លះឆ្លើយអញ្ចឹងណាបាទលេងលីប្រគ្រាវកាត់អញ្ចឹងទៅក្មេងខ្លះលេងឲ្យសម្ដីអាក្រក់អីចឹងក៏លោកអត់ឃើញលងពីថ្ងៃឯងបានឃើញអីចឹងណាធ្វើពិធីនេះពិធីនោះជុំការអញ្ចឹងសុកសុកមានសពសពខ្លះកប់មិនខ្សាច់អត់ដឹងថាងាប់ពីថ្ងៃគឺមនុស្សស្លាប់ដោយគេថាហេតុចម្លែកចម្លែកនៅស្នេហ៍នោះណាសុំឯអ្នកអាចចេះហេតុទៅក៏ត្រូវងាប់ដែរណាអ្នកខ្លះឆ្នេរនោះគឺគេថាឆ្នេរអាថានភីច្រើនឲ្យគេមានរឿងមួយមានរឿងមួយដែលលក្ខណៈថាបុគ្គលម្នាក់ហ្នឹងបុគ្គលពិតដែលជួបរឿងហ្នឹងណាគាត់ទៅនិយាយនៅប៉ុស្តិ៍ទូរទស្សន៍មួយក្នុងកម្មវិធីមួយកម្មវិធីខ្មោចអញ្ចឹងណាគាត់និយាយថាគ្រាមួយហ្នឹងគាត់ទៅលេងឆ្នេរហ្នឹងទៅលេងឆ្នេរហ្នឹងគឺរយៈពេលម៉ោង6 7ល្ងាចគេលេងពេលយប់ហើយលេងទឹកពេលយប់ព្រោះថាគេមានភ្លើងគេភ្លឺដែរឆ្នេរហ្នឹងតែបាញ់ហ្វាអឺមានហ្វាគាត់និយាយថាអញ្ចេះគាត់ទៅចុះទៅដូរកៅអៅដល់អីទស្សនៈពុបវាមិនចុះមកលេងទឹកគាត់ជាមួយមិត្តភក្តិគាត់ម្នាក់ទៀតស្រីហ៎ទឹកដៃអូឆ្លេឆ្លាចុះទៅលេងទឹកពុបអ្នកស្រីមកលឿនមកពុកម៉ាពុកម៉ាមកលឿនមកលឿនមកទឹកកំពុងសបាយលេងអញ្ចឹងណាមនុស្សក៏ចាប់ដើមទៅមានហើយពុកម៉ង7ហើយម្នាក់ស្រីហ្នឹងក៏ថាអូជប់អាសាពះនេះសិនពួកគាត់ចាំបានចាំបានអ្នកស្រុកនៅភូមិថាបើសិនទៅលេងឆ្នេរហ្នឹងឲ្យចូលសាពះម៉ែរំភឹងនឹងសិនបាយបនម៉ែរំភឹងនឹងសិនក៏បងសិនក៏លើកដៃបនអញ្ចឹងណាថាបបម៉ែអើយកូនចុះទៅលេងទឹកបើមានអ្វីដែលមិនល្អអ្វីដែលគ្រោះថ្នាក់ជួយការពារកូនចៅផងជួយពជាកូនចៅផងលេងបានមកស្ទុះគាត់ហ្នឹងលេងបានមកស្ទុះគាត់ស្មាតោទឹកអត់ជ្រៅទេណាលេងនេះដូចស្កនជន់ដូចព្រាវកាច់ចាស់ហើយទឹកនឹងស្មាតោទឹកអលកអលកវាអលកខ្មូខ្មាញ់ណាហ្នឹងហើយស្មាតោដូចអលកធំធំនិយាយចាអលកខ្មូខ្មាញ់ហើយទឹកស្មាតោទឹកនឹងខ្មៅហើយដល់ពេលហ្នឹងទៅគាត់លក្ខណៈថាលេងលេងគាត់ប្រកាច់ពីព្រាវគាត់ដូចស្កនជន់នេះជើងហ៎បងតែព្រាវកាច់ទេដាមគៀបរមូលកពើរមូលកពើបាទដល់ពេលរមូលកពើទឹកវាមិនគួយហើយយកគាត់ឆ្លក់ទឹកផងអីផងហើយគាត់មានអារម្មណ៍ថាហប់ដង្ហើមហប់ដង្ហើមហប់ដល់ដូចចង់ដាច់ខ្យល់ហ៎បងដល់ពេលហ្នឹងទៅដល់មកស្ទុះគាត់ថាអូយប្រហែលខ្លួនឯងប្រហែលជាងាប់ហើយគាត់និយាយគាត់គិតក្នុងចិត្តណាប្រហែលជាងាប់ហើយដូចស្មាតុដូចស្កនចន់ដូចមានអីប្រទៀងយាវហ៎បងគាត់គិតគាត់និយាយប្រាប់អ្នកកសែតថាគាត់ប្រហែលជាងាប់ហើយដល់ពេលមកស្ទុះហត់ដាច់លក្ខណៈដូចអស់សតិអស់ស្មារតីហ៎គាត់ថាមានឃើញមនុស្សស្រីពាក់ឈុតឈុតបុរាណមនុស្សស្រីពាក់ឈុតបុរាណណាបាទនៅលើឆ្នេរដើរចងាយឲ្យគាត់ឃើញជាសមោសមោណាទៅដល់ចោលចោលមកខាងគាត់ហ្នឹងណាហើយញ៉ៃគាត់ថាលែងកូនអញភ្លាមលក្ខណៈថាគាត់ញ៉ៃគាត់លើកអុយសបល់គាត់និយាយថាមនុស្សស្រីហ្នឹងដើរពីឆ្នេរមកគាត់ថាលក្ខណៈដូចមនុស្សលក្ខណៈថាចិត្តទៅណា
គាត់ស្កនជន់លក្ខណៈពកធៀវកាមូលកពើមូលកពើឲ្យមិត្តភ័ក្ដិគាត់លេងដូចមិត្តភ័ក្ដិគាត់អត់ឃើញឬមិនខ្ញុំអត់ដឹងហើយគេអត់ចាប់អារម្មណ៍នេះស្មាតួអាកាបិទបិទបាំងភ្នែកមូលបិទមូលបាំងទៅគេឲ្យបាំងភ្នែកចុះបងបាទមិត្តភ័ក្ដិគាត់អត់ឃើញគាត់ថាគាត់ស្កនជន់ឲ្យដូចស្អីច្បាច់កគាត់ថាគាត់ហៅទាំងហើមឲ្យគាត់ចិត្តដាច់ខ្សោគាត់ថាប្រហែលជាអត់រស់ទេដល់ពេលលក្ខណៈមកវឹបហ្នឹងគាត់ថាឃើញមនុស្សស្រីពាក់ឈុតបុរាណគេឲ្យឈុតថៃហ្នឹងឈុតបុរាណដើរលើឆ្នេរឲ្យចោលឲ្យស្រីកំហកថាលែងកូនអញឲ្យឆាប់អញ្ចឹងគាត់ឃើញមនុស្សស្រីពាក់ឈុតថៃចោលមកគាត់ហ្នឹងថាលែងកូនអញឲ្យឆាប់ឮសំឡេងហ្នឹងលក្ខណៈឮសំឡេងហ្នឹងស្មាតោះដូចមានអីប្រឡែងគាត់ណាប្រឡែងមនុស្សស្រីម្នាក់ហ្នឹងគាត់ថាជឿហ្មងគាត់មកពុបគាត់មកបែបន់លើកដៃបំណំដល់ប្រមៃរំភឹងឆ្នេរមករំភឹងហ្នឹងហត់តែល្បីលើសដើមទៀតតោះមកគាត់បានឡើងលើកម្មវិធីហើយគាត់ចែកម្លេចរឿងគាត់នឹងបងហ៎រឿងនឹងគេយកជារឿងគេធ្វើជារឿងលក្ខណៈរូបភាពចម្លងឲ្យយើងមើលហ្មងគាត់និយាយតែគេធ្វើជាកុនអូគេធ្វើជាតុក្កតាអត់តុក្កតាជាមនុស្សហ្មងអូគេថតគេចម្លងហែកចាំងធ្វើដូចមានខ្មោចនឹងមកច្បាច់ចឹងទីតែគាត់មើលអត់ឃើញជាខ្មោចឃើញជាពកាវកាច់តែមានមនុស្សស្រីដើរមកពីឆ្ងាយចោលថាលែងកូនបានភ្លាមចុះចឹងយោយោស្មាតោះខ្ញុំគិតថាគឺពួកព្រាយទឹកព្រាយនឹងឯងណាខ្មោចទឹកខ្មោចហាងខ្មោចទឹកស្មាតោះខ្មោចទឹកនឹងឯងលក្ខណៈថាការព័ត៌មានឆ្នាំណាដែលមើលហ៎ឥឡូវក្រៅរឿងតិចបងអីមឃើញនៅកន្លែងផ្ទះ100ខ្នងឯងចាំបានអត់ព័ត៌មាននៅក្នុង Facebook នេះដែលម្នាក់នោះចុះទៅលេងទឹកនៅកន្លែងផ្ទះ100ខ្នងនេះនៅក្រែកនេះអត់ចាំឥឡូវបងនិយាយមើលលងជ្រៃអត់ដឹងនៅកន្លែងលេងទឹកលងជ្រៃព័ត៌មាននឹងពុកម៉ែបងប្អូនប្រកាសជិះឃើញមិនដែររឿងនោះមកនៅខ្មែរយើងនេះនៅក្រែកកំពង់ចាមនេះដែលផ្អើល Facebook ក៏ដែលស្មាតោះពីមុនគឺស្លាប់រាល់ឆ្នាំពីអ្នកបងប្អូននោះស្លាប់ទាំងពីរហ្មងលងជ្រៃលក្ខណៈអាចដែលឃើញរូបភាពមួយដែរបលាយទឹកហូរទៅមនុស្សទៅថតលេងនៅហ្នឹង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 ហើយខាងនេះជិះទឹកជ្រៅហ្មងហុយសុទ្ធទឹកក្លោកពេលហ្នឹងគេទៅលេងទឹកអាលើលើហ្នឹងអាលើលើទៅនប់ទឹកអាហ្នឹងទៅនប់ទឹកហ្នឹងតែខាងនេះគេនាំនាងលេងទៅសើចមើលព័ត៌មានហ្នឹងអាហ្នឹងគេឲ្យខ្មោចទឹកចាំបានអត់ម្នាក់ស្រីនោះគាត់មិនអង្គុយលើកញ្ចក់អាកន្លែងទឹកហូរហ្នឹងគាត់ដូចទៅចុះទៅតិចទៅរើស្អីមិនដឹងទេតែដូចខ្មោចចូលហ្មងជួយគាត់ស្លាប់ស្លាប់ឲ្យហូរទៅតាមទឹកនឹងហ្មងណាគាត់ដូចគាត់ទៅឈោងលៀងដៃមិនដឹងទេតែចៃដនអីគាត់ល្ងឹតមកវឹបល្ងឹតដូចមានស្អីធ្វើឲ្យគាត់ល្ងឹតវឹបគាត់ទៅហ្មងតែដៃគាត់នឹងតោងជាប់នឹងអាមែកឈើហ្នឹងហ្នឹងអត់ទឹកណាស់ទៅទេចៃដនអីអ្នកនៅលើកញ្ចក់ឃើញនាំគ្នារត់ទៅជួយដូចបនគាត់មានណារត់ទៅជួយពឹបមកសតុះងើបនឹងខ្លួនឡើងលេងយំបណ្ដោយយំថាអាណាជួយវាអាណាជួយវាអាណាជួយវាវាចិត្តទៅមួយអញអាណាជួយវាអូខឹងហ្មងគេយកមនុស្សស្រីនោះមកដាក់នៅក្នុងមកនៅក្នុងកញ្ចក់ហ្នឹងនេះនៅលងជ្រៃហ្នឹងព្រោះថាកន្លែងនឹងស្មាតោអតីតកាលមកកន្លែងនឹងស្លាប់រាល់ឆ្នាំពីអ្នកបងប្អូនស្លាប់ទាំងបងទាំងប្អូនហ្មងលងទៅបណ្ដោយហូតដូចទៅជួយភ័យមើលស្មាតោគឺគេសមត្ថភាពគេហៅថាខ្មោចសកត់ឲ្យទៅឲ្យត្រូវយើបានណាតែចៃដន្យនេះមិនគេជួយមនុស្សប្រុសអូអូគាត់កើតអីនាំនេះទៅជួយទាំងងើបយកមកដាក់លើកញ្ចក់ស៊ីអីហ្នឹងណាដល់ពេលមសុដឹងខ្លួនស្រែកហ្មងអាណាជួយវាអាណាជួយវាវិចិត្រអានចិត្តបានវាអាណាជួយវាពួកខ្លាចមែនអញ្ចឹងថាទីទឹកហ្នឹងទៅណាមណីកុំណាខ្ញុំចូលចិត្តទឹកតែខ្ញុំអត់ចេះហេតុទឹកតែទឹកជ្រៅណាឲ្យតែមានអៅពងខ្ញុំទៅហើយព្រោះខ្ញុំគិតថាចេះបើខ្ញុំពាក់អៅពងទៅទោះខ្មោចទាញជើងខ្ញុំក៏ទាញអត់កើតដែរដោយសារអីអត់ដែលសាអៅពងហ្នឹងទាញវាអត់លិចណែណោះចុះទាញយ៉ាងម៉េចលិចវាពាក់អៅពងហ្នឹងអញ្ចឹងខ្មោចមកមុំទាញជើងខ្ញុំមិនហួយស្មាតោឲ្យតែទឹកអញ្ចឹងខ្ញុំអត់ចុះទេបងខ្លាចណាស់ខ្ញុំអត់ដូចមកវឹកខ្ញុំទៅធ្វើពិធីសុំពើពីសៀមរាបអង្គរសៀមរាបនេះខ្ញុំយកជើងទៅនេះអូស្មាតោនេះស្ទុំខាងចេញចុះក្នុងនាមជាកូនខ្មែរមុនដំបូងជីវិតខ្ញុំអាចលេងនិយាយពីមុនមកដល់ចំណុចនេះអញ្ចឹងណា
អានេះក៏អានេះគេអំងកញ្ចក់អានេះជា experience ផ្ទាល់ខ្លួនបាទមិនតាក់ទងអ្នកណាទាំងអស់ជា experience អារម្មណ៍របស់ខ្ញុំណាការនោះចាំបានណាខ្ញុំឃ្លីបមកគឺខ្ញុំម៉ាយខ្ញុំឈឺខ្ញុំអត់មានលុយទេខ្ញុំធ្លាប់យំនៅក្នុងកាមេរ៉ាម្ដងតូចចិត្តនៃវាសនាខ្លួនឯងនៃខ្លួនឯងក្រហើយការនោះផ្ទះក៏ត្រូវបង់ឡានក៏ត្រូវបង់មុននឹងមកជួបកម្មវិធី season 2ដែលយើងជាបាទដែលជីវិតខ្ញុំគឺថាអេមិនគួរជីវិតផ្លាស់ប្ដូរលឿនម៉េចចឹងណាបាត់ដៃជាក្នុងដៃពីមួយរឿងមួយខែមួយខែហឺលុយតបងថ្លៃបន្ទប់ចង់ខរចឹងណាមកជួបបុគ្គលល្អ support យើងអីយើងវាជារឿងមួយ amazing ណាខ្ញុំចាំបានថាពេលហ្នឹងខ្ញុំគេនិយាយគឺខ្ញុំជឿរឿងចឹងខ្ញុំជឿថាអង្គរវត្តយើងនេះចដូនចតាអង្គរវត្តខ្ញុំគិតថាបុព្វបុរសខ្មែរសម័យអង្គរប្រកាសជាស័ក្តិសិទ្ធិគ្រប់ពេលដែលខ្ញុំទៅព្រះអង្គជ័យព្រះអង្គចោមបងអានេះខ្ញុំណាខ្ញុំតែងតែបတ်ភ្នែកហើយខ្ញុំតែងតែបើកប៉ុនដូច clip បើកប៉ុនហ្នឹងអ្នក support ច្រើនណាខ្ញុំនិយាយលើកមុនណាមានអ្នកឆាត20ខ្ញុំថាខ្ញុំមិនដែលដឹងរឿងសោះរឿងអតិថិឲ្យម្ចាស់វេនម្ចាស់កម្មហ្នឹងអរគុណបងជុភ័យដែលចែករំលែកអត្តនឹងតាំងពីខ្ញុំធ្វើតាមបងជុភ័យឯមកជីវិតខ្ញុំរៀងមានពលឺជាងមុនតែខ្ញុំថាឲ្យបើកប៉ុនឲ្យអតិថិឲ្យម្ចាស់វេនម្ចាស់កម្មខ្ញុំសូមរំលឹកអ្នកអរគ្នាកន្លែងនឹងតិចពេលយើងធ្វើប៉ុនអីមួយយើងវេយើងអត់ប៉ុនសូមអីទេគ្រាន់ថាប៉ុនដែលយើងបានសាងសូមឧទ្ទិសកុសលជូនដល់ម្ចាស់វេនម្ចាស់កម្មអារម្មណ៍គេសូមអីនិយាយគេអ្នកខ្លះក៏និយាយបងជូភ័យខ្ញុំធ្វើអីក៏លាយធ្វើអីក៏លាយតែមកខ្ញុំស្ដាប់បងជូភ័យឯងហ្នឹងខ្ញុំភ្ញាក់ស្វាងហ្មងអ្នកខ្លះក៏និយាយថាអម៉ាធ្វើប៉ុនខ្ញុំធ្វើប៉ុនមកជាតិនេះធូរមហាសែនធ្វើតែថ្ងៃអត់បានប៉ុនសោះគេដូចខ្ញុំនិយាយហ្នឹងដោយសារយើងអត់ឧទ្ទិសអីឥឡូវចែខ្ញុំចង់ឲ្យបងឯងនិយាយអាហ្នឹងមកសាទៀតប្រជាពលរដ្ឋខ្មែរដែរគាត់គិតគាត់ជឿរឿងអញ្ចឹងមិនត្រូវជឿវាជារឿងពិតបាទវាជារឿងពិតស្មាតោះតើមើលចេះអ្នកខ្លះតែងតែប្រកាសថាខ្ញុំមកបើរឿងធ្វើប៉ុនគ្មានពីណាឈ្នះខ្ញុំទេខ្ញុំធ្វើអស់ហើយតែដូចគ្មានខឹកប៉ុនណាមកជួយខ្ញុំផងពីណាធ្វើប៉ុនដល់ខ្ញុំនេះអ្នកខ្លះតែនិយាយអញ្ចឹងមួយអ្នកខ្លះមានលុយបើកហាងអលីយធ្វើអានេះអលីយស្រឡាញ់អ្នកណាក៏ខកចិត្តការងារត្រូវមកហើយមានអ្នក cancel វិញដូចមានមាមកផ្ចាញ់ដូចមានម្ចាស់វិញម្ចាស់កម្មតាមយើអញ្ចឹងទី1ដែលខ្ញុំនិយាយទី1ម្ចាស់វិញម្ចាស់កម្មមាន2មកបែបជាមនុស្សមកបែបជាវិញ្ញាណស្អីទៅបងអាបែបជាមនុស្សបែបជាមនុស្សខ្ញុំស្គាល់បងឯងស្រឡាញ់គ្នាស្រឡាញ់គ្នាបងឯងសម្រាប់ខ្ញុំ1ជាមិត្តភក្តិគ្នាស្គាល់គ្នាស្គាល់គ្នាសម្រាប់ខ្ញុំចំណាយតាមឈ្នះនេះខ្ញុំរហូតនឹងម្ចាស់វេនចាស់កម្មចុងការសុំតែអ៊ីអ្នកចិត្តខាងក៏ចាស់វេនចាស់កម្មជារូបភាពមនុស្សអញធ្វើអីក៏ទៅមិនចូលចិត្តទឹះផ្ទះថ្ងៃណាយកសម្រាប់ទៅបោះឃើញទេចុងការម្ចាស់វេនចាស់កម្មយើងនៅកន្លែងធ្វើការអញ្ចឹងស្អប់មុខពីនឹងឃើញមាននឹងដូចមិនចូលចិត្តសោះឲ្យតែមាននឹងធ្វើអញតាមបារាមុខរហូតអែបអប់មេចាក់អុចមាននឹងរហូតនឹងម្ចាស់វេនចាស់កម្មយើងហ្នឹងអានឹងម្ចាស់វេនចាស់កម្មជារូបភាពមនុស្សបាទម្ចាស់វេនចាស់កម្មជារូបភាពអមនុស្សវិញ្ញាណសុកសុកឈឺការងារត្រូវមកឲ្យអត់មានមនុស្សធ្វើស្រឡាញ់នេះសុកសុកស្អីឡើងគេសំបែកទៅមុខមិនដល់ទៅក្រោយមិនដល់មានតែរឿងជុកកាច់ជីម៉ូតូជីឃើញឡានសោះចាំមកកាច់មកអាមិនបុកអញផាំងអញ្ចឹងឃើញទេបាទអាហ្នឹងសុកសុកដើរដើរធម្មតាខំមកក៏ទៅគេប៉ែងជើងធ្លាក់បុកបាក់បោកក្បាលចដើរធ្វើមិនដឹងល្អលួននៅក្នុងនេះក្នុងនោះស្មាតោះជីវិតមានកើតអីគេហ្នឹងអីសើយដែរសើយជីតាអញសោះគេមកបុកក៏មានហ្នឹងគេហៅម្ចាស់វេនម្ចាស់កម្មនៃបែបវិញ្ញាណថៃបានម្ចាស់វេនម្ចាស់កម្មធ្វើបាបយើងមុនមកជាខ្លួនខ្ញុំខ្ញុំដឹងកើតប្រមាណ100ជាតិហើយជាតិមកខ្ញុំតាំងខ្ញុំទៅផ្ទះពីណាខ្លះទៅលួចទៅដុតផ្ទះពីណាខ្លះទៅប្លន់ពីណាខ្លះបើជាតិនេះខ្ញុំអត់ចាំជាតិមុនហ៎ហើយចាំមុនជាតិមុនទៀតសំមកប្រមាណវេនកម្មដឹងអាផលបាបផលបុណ្យយើងសងអស់នៅយេហើយអ្នកខ្លះដូចថាឧទាហរណ៍អ្នកខ្លះដែលគុំយើងជាតិមុនយើងទៅស្លាប់គេមុនស្លាប់គេមិនដាក់បដាសាជាតិមុខបើមានពិតអញសុំតាមហែងគ្រប់គ្រប់ជាតិ
ហែងកើតជាអីអញសុំតាមបារាមុខសុំឲ្យហែងចេះចុះហែងធ្វើបាបអញហែងស៊ីញុះឈាមអញហែងនេះគឺគេដាក់បដាសាដល់ពេលងាប់ហើយបដាសាទាំងអស់នឹងវាចាប់ដើមធ្វើការដល់ថ្ងៃដល់ខែនេះតនិចនេះលកាដល់ថ្ងៃដល់ខែជួបគ្នាឲ្យពីរអ្នកនោះមកស្គាល់គ្នាពុបដូចយាយអ្នកខ្លះឥឡូវយាយនិយាយផឹកស៊ីផឹកស៊ីនិយាយមិនត្រូវមាត់ងើបបថៅកាប់ឃើញអត់សិតម្ចាស់វេនម្ចាស់កម្មមិនអញ្ចឹងអ្នកខ្លះគេដែរអ្នកខ្លះមិនបាច់ធ្វើអីទេមានម្ចាស់វេនម្ចាស់កម្មអ្នកខ្លះដេកតែក្នុងផ្ទះហើយគេចូលវាយចូលប្លន់អ្នកខ្លះដើរលេងដាច់យប់មានអាណាប្លន់សោះទៅខ្ញុំនិយាយត្រូវអត់ទៅមិត្តភ័ក្ដិខ្ញុំមិនកេតនេះសង្វឹងឯបណ្ដោយជុំកាដេកនៅមុខទូរស័ព្ទដាក់នឹងចោលអត់យកសោះអ្នកខ្លះគាត់ថាអាបាត់ទ្វារចាក់សោក្លេកឆាច់អាគាត់ទៅផ្ទះបាត់បាច់ជាប់ទេគាត់ក្លេកចាំងស្ពីកាបូបផ្លេតអោនចាក់សោចាអានោះមកកំភ្លើងភ្ជុងកាបូបប្រាច់អឹងស្អីចេះមិនតាន់បានចេញពីផ្ទះផងត្រូវជឿរឿងអញ្ចឹងមានហេតុមានផលម្នាក់មានម្ចាស់វិញ្ញាណកម្មបើយើងមិនចង់ឲ្យពួកនឹងម្ចាស់វិញ្ញាណកម្មមកចង់ឲ្យការងាររស់ស៊ីយើងរីកចម្រើនឬចង់ឲ្យមានពលិនេះជីវិតតែលក្ខណៈអូយអញល្ងឹត8ទឹះទៅមុខម្ដងទៅឲ្យដូចវាសុញណាដូចខ្ញុំនិយាយតដែរតដែរថាមនុស្សភាកច្រើនបើខ្ញុំនិយាយណាទៅព្រះអង្គដងកើទៅធ្វើអីទៅព្រះអង្គចេកព្រះអង្គចំទៅធ្វើអីទៅលោកយាយម៉ៅពេជ្រនិលទៅធ្វើអីបើសិននិយាយបងប្អូនដែលមើលស្ដាប់ឃ្លីបនេះខ្ញុំជឿ 95% នាំសក្តីទុកទៅឲ្យព្រះអង្គជួយដោះស្រាយបាទទៅទៅដល់ពុបសុំឲ្យកូនចៅបាននេះប្តីកូនចៅការងារគឺមានតែសក្តីទុកទៅឲ្យព្រះអង្គមានណែមួយថ្ងៃដែលថាអោព្រះអង្គជ័យព្រះអង្គចោមឲ្យសូមឲ្យប្រទេសខ្មែរចម្រើនរុងរឿងសូមប្រជាជនខ្មែរមានតែសក្តីសុខជួយការពារភៀកតិចខ្ញុំជឿថាភៀកតិចទៅមានតែសូមឲ្យដីដែលកូនចៅលក់ឲ្យលក់ដាច់ណាព្រះអង្គណាកូនចៅនឹងមកសែនមានតែអញ្ចឹងភៀកច្រើនស្នើសុំវាមានច្រើនរបៀបដែរអឺស្នើសុំដើម្បីខ្លួនឯងអាគឺវា95ដូចបងនិយាយអញ្ចឹងគឺពីច្រើនគឺចង់ឲ្យតែគាត់ស្មាតោខ្ញុំលោកគាត់និយាយថាមានសាសនាព្រះពុទ្ធយើងគឺជាសាសនាមានហេតុមានផលបងមិនមែនសាសនានៃការគេហៅថានៃការអង្វរកទេបាទមែនទេបាទព្រះពុទ្ធមិនឲ្យបរិញ្ញឲ្យយើងអង្វរកដូចមនុស្សស្មាតោបើថៅធ្លាក់ទៅក្នុងទឹកហើយអង្គុយបន់ទេវតាឲ្យបើថៅអើយងើបឡើងបើយើងមិនចុះទៅរើបើថៅនឹងមកអត់ថៅពេលដែលភ្ជុះមកដល់គឺឲ្យនឹកឃើញអំពើល្អដែលធ្វើណាឡានចិត្តមកបុកយ៉ាងណាបើដឹងតើអត់មានអីទីពឹងហើយមានទីណាទីពឹងបានបើឡានកពុះអាម៉ៅហើយមិនកិច្ចកិច្ចអត់បានទេបើគេអត់បានធ្វើម៉េចបិទភ្នែកហើយនឹកឃើញអំពើល្អដែលខ្លួនឯងធ្វើបើមានអំពើល្អមែនឡាននឹងប្រកាសជាជាអត់បុកអញ្ចឹងបើឆ្ងល់ទេអញតាមបាញ់មីនេះមិនមែនអត់ងាប់គេមានអំពើល្អការពារគេគេអត់ដល់ថ្ងៃដែលត្រូវងាប់ដូចចឹងដៃស្បែកស្ពាន់ហ្នឹងពេលដែលយើងមានអំពើល្អអាឡេខ្ញុំនិយាយបងបើវល់តើការប្រពុតជាម្ចាស់គាត់នេះមិនមានទេវតាថាអូមីមកទេវតានាំនេះប្រអងប្រពុតមកមកការពារដល់ពេលមីមកពុបបាត់អស់លេងសោះតែប្រពុតជាម្ចាស់នៅក្រុមដើមពូម្នាក់ឯងហ្នឹងអ្នកណាជាទីពឹងគឺខ្លួនប្រអងបាទនឹងងាយយល់ទេវតាព្រោះយើងសាងបុណ្យបានទេវតាទេវតាសាងបុណ្យអត់បានទេបងអញ្ចឹងព្រះពុទ្ធគាត់ត្រាស់ថាការដែលកើតជាមនុស្សគឺលៀបដែលប្រសើរបំផុតសង្ខេបវាឲ្យខ្លីត្រឹមនេះទៅលើពេលដែលយើងធ្វើបុណ្យកុសលយើងដាក់ទានយើងធ្វើបុណ្យយើងគួរឲ្យទូកុសលបែបណាអានេះងាយចង់ឲ្យកង់ឲ្យជីវិតរីកចម្រើនណាចង់មានពលឺលោកគាត់និយាយថានៅពេលដែលយើងយកអ្វីមួយទៅឲ្យអ្នកដទៃមិនថាថ្វាយថ្វាយក្នុងបាតលោកឬក៏ហុចទឹកមកដបទៅឲ្យអ៊ំអ៊ំអ្នកយាមឬហត់ចំណេញទៅឲ្យច្បាវាជាផលបុណ្យទាំងអស់ព្រោះវាជាអំពើល្អនៅពេលដែលហត់ពុបផត់នឹងខ្លួនយើងនឹងមានពលឺពលឺបុណ្យណាហើយពលឺបុណ្យនឹងនៅជាមួយយើងអត់យូរទេណាបងវាមានពលឺតែយើងមនុស្សមើលអត់ឃើញតើតពួកអមនុស្សបានឃើញចិត្តយើងវាស្រស់ស្អាតដូចផ្ការីកចឹងណាសុបាយចិត្តណាមានចរណិតឲ្យពុបខ្លួនយើងមានពលឺបុណ្យយើងប្រញាប់អត់ទឹកក្នុងចិត្តព្រឹម
ឬក៏អ្នកខ្លះក៏មកទឹះនៅពេលដែលលោកឲ្យពើគឺប៉ុននឹងវាហោះទៅនៅឋានសួគ៌ហើយប្រៀបដូចយើងធ្វើប៉ុនឲ្យលុយនៅក្នុងទូសេវតែយើងអត់ដឹងសោចាក់ណាហ្នឹងហើយវានឹងសំនៅក្នុងកូនជ្រូកហ្នឹងអឺយកបានចាយទេអញ្ចឹងការបើកប៉ុនប្រៀបដូចសោតែចាក់យកលុយអញ្ចឹងណាអឺអញ្ចឹងនៅពេលដែលរាល់ការធ្វើអំពើល្អគ្រាន់តែហុចអ្វីមួយទៅថ្វាយលោកក៏ដែរអីហុចពុប2 3វិនាទីដំបូងហ្នឹងត្រូវតាំងអ្នកមោ3ចប់ភ្លាមតាំងអ្នកមោ3ចប់ហើយនិយាយថាអឺខ្ញុំព្រះករុណាឈ្មោះអីដូចខ្ញុំឈ្មោះមុតលីម៉ាខ្ញុំព្រះករុណាតាំងអ្នកមោ3ចប់អ្នកមោទៅសាក់3ចប់ហើយខ្ញុំមុតលីម៉ាសូមអតិបននេះធ្វើគ្រាហ្នឹងទៅឲ្យអ្នកណាម្ចាស់វេនម្ចាស់កម្មរបស់ខ្ញុំបើខ្ញុំធ្លាប់ជាពាក់កម្មអ្នកណាមិនថាជាតិណាណាដឹងក៏ល្អមិនដឹងក៏ល្អសូមឲ្យម្ចាស់វេនម្ចាស់កម្មកុំខឹងខ្ញុំទៀតសូមឲ្យយកប៉ុនហ្នឹងឲ្យទៅកើតនៅភពភូមិដែលល្អចេញពីខ្ញុំអាទឹះច្រើនអាទឹះអាហ្នឹងអាទឹះនៅពេលដែលយើងធ្វើប៉ុនណាអាហ្នឹងយើងធ្វើប៉ុនតែបើយើងអាធ្វើប៉ុនយើងយកប៉ុនហ្នឹងអាទឹះបានដូចគ្នាប៉ុនដែលយើងធ្វើហ្នឹងណាលក្ខណៈឧតដូចយើងចង់បើកទូយកលុយគេអញ្ចឹងណានៅតនេសោតមួយថ្ងៃ10ដងក៏បានដែរអ្នកដែលថាធ្វើអញ្ចឹងតាមខ្ញុំរយៈពេលកន្លះខែអ្នកនឹងឃើញជីវិតរបស់អ្នកផ្លាស់ប្ដូរទៅនៅផ្លូវដែលល្អក៏មានដូចមានពលិជះមកពួកខ្ញុំមនុស្សអាក្រក់យ៉ាងណាក៏ដោយបងត្រូវតែមានបុណ្យពួកពេលដែលគាត់ធ្វើអំពើល្អគាត់ដឹងថាគាត់ធ្វើអំពើល្អហើយមិនថាមនុស្សអាក្រក់ជូរចិត្តអត់ចេះធ្វើល្អទេធ្វើតែដល់ថាភ្លេចខ្លួនឯងអត់ដឹងអត់ដឹងថានឹងជាអំពើល្អធ្វើល្អមនុស្សកាហាក់ក្រក់តែអក្រក់ដោយរឿងទេគឺថាអក្រក់ជូរចិត្តអត់មានទេមនុស្សលើលោកហ្នឹងតែអំពើល្អគេនៅតែមានតែគាត់គេដឹងថាឥឡូវចោលប្លន់ប្លន់ពីនោះប្រហែលមកវិញតែក៏នៅឆ្លៀតទិញបាយទិញម្ហូបឲ្យម៉ែឪគេដែរយេអានេះរឿងប៉ិតណានេះរឿងប៉ិតគេក៏មានអំពើល្អដែរគាត់ថាគេអក្រក់មួយយ៉ាងគេល្អ10អីចឹងទៅគេអក្រក់10អ្នកខ្លះអក្រក់10ល្អ5គេដឹងតែមានភាពល្អបាទយកចឹងដល់ពេលហ្នឹងអាបើសិនជាអត់មានប៉ុនតើខ្ញុំអាចបើកឲ្យម្ចាស់វិញម្ចាស់កម្មបានអត់បើកបានតនេតនេតាំងចិត្តឲ្យស្ងប់តាំងនមោ3ចប់ដូចគ្នាសោតក្នុងគេហៅថាដោយអំណាចនៃព្រះពុទ្ធឡើយចេះខ្ញុំចង់ឲ្យបងដាក់មកឃ្លាហ្មងខ្ញុំគិតថាងាយស្រួលនឹងពួកគាត់ធ្វើតម្រាប់តាមអញ្ចឹងបងខ្ញុំចង់ឲ្យបងអ្នកមោ3ចប់ហើយនិយាយអ្វីដែលគួរនិយាយនឹងលក្ខណៈអ្នកមោ3ចប់ហើយក៏និយាយឈ្មោះដោយអំណាចទៅបងឯងសាក់ធ្វើស្ដាយបងឯងតាមដល់ចប់មកលក្ខណៈថាអូខេថ្ងៃនេះអ្នកមោតសៈភគវតារហតសម្មាសម្ពុទ្ធសៈ3ចប់ពុបដោយអំណាចនៃព្រះពុទ្ធដោយអំណាចនៃព្រះធម៌ដោយអំណាចនៃព្រះសង្ឃខ្ញុំព្រះករុណានីមុតលីម៉ាហើយកញ្ញាជុកភ័យសូមបើកបុណ្យបើកកុសលដែលខ្ញុំសាងសំមកទាំងតាំងពីអតីតជាតិរហូតដល់បច្ចុប្បន្នជាតិសូមឲ្យបុណ្យរបស់ខ្ញុំទាំងអស់ដល់វត្ថុស័ក្តិសិទ្ធិលោកតាម្ចាស់ទឹកម្ចាស់ដីដែលនៅម្ដុំនេះឬវត្ថុវិញ្ញាណទាំងអស់ដែលលំបាកនៅម្ដុំនេះជុំវិញខ្លួនខ្ញុំនៅពេលនេះវេលានេះសូមឲ្យបានបុណ្យកុសលរបស់ខ្ញុំហើយសូមឲ្យមានមហិទ្ធិឫទ្ធិខ្លាំងឡើងបើសិនកំពុងតែកើតទុកកំពុងតែវេទនាសូមឲ្យតែកើតនៅភពភូមិដែលល្អកុំនៅទៅនឹងទៀតហើយបើសិនជាមានរោគតាមចាស់តាមចាស់អីសូមឲ្យបានបុណ្យរបស់ខ្ញុំសូមឲ្យការងាររបស់ខ្ញុំនៅកំពុងតែធ្វើនឹងរលូនគឺគ្រប់ពេលដែលខ្ញុំទៅគឺខ្ញុំបើកបុណ្យឲ្យម្ចាស់ទឹកម្ចាស់ដីដែលនៅទៅនឹងគ្រប់ពេលវេលាហើយក៏នឹងទៅក៏យើងតែប៉ុណ្្នឹងទៅតែប៉ុណ្្នឹងគឺចប់ហើយយើងអាចសោតដដែលមួយថ្ងៃសោតហើយបុណ្យតិចថាអូយបើយើងបើកបុណ្យនេះគេតិចអស់បុណ្យអត់ទេអ្នកឯងហត់ទៅឲ្យអ្នកឯងហត់ទៅឡងជីវិតមនុស្សដូចកញ្ចក់អញ្ចឹងយើងច្អល់គេច្អល់យើងអញ្ញុំដាក់គេអញ្ញុំដាក់យើងអ្នកឯងកេងប្រវាញ់គេក៏កេងប្រវាញ់អ្នកឯងមិនផ្លូវណាក៏ផ្លូវនងអ្នកឯងឲ្យសក្តិស្រឡាញ់ទៅអ្នកដតីអ្នកដតីក៏ឲ្យក្តីស្រឡាញ់ទៅអ្នកឯងជីវិតប្រៀបដូចកញ្ចក់ទៅបងទៅអូខេអ្នកនរអគ្នាចំណុចនេះខ្ញុំគិតថាល្អពេលដែលគាត់និយាយថាគាត់ធ្លាប់ចែកម្លែកម្ដងហើយក៏មានការគ្រប់គ្រងជាច្រើនដែរប៉ុន្តែប្រហែលជាគ្នាយើងខ្លះឆ្ងល់ជាប្រិយមិត្តថ្មីថ្មីអញ្ចឹងក៏អាចដែរបានស្នាប់អញ្ចឹងខ្ញុំសុំសម្រួចវាឲ្យត្រឹមខ្លីគឺយើងបើកកសលផលបុណ្យ
ដូចគាត់បាននិយាយចឹងអ្នកមោបីចប់អ្នកមោតសៈភវតារតសមាសម្ពុទ្ធចឹងទៅដោយអំណាចដោយអំណាចនៃព្រះពុទ្ធព្រះពុទ្ធព្រះធម៌ព្រះសង្ឃអីចឹងទៅខ្ញុំប្រកាសណាអឺឈ្មោះខ្លួនឯងហ្នឹងហើយខ្ញុំប្រកាសណាអ៊ីវឌំសូមបើកបុណ្យបើកកុសលដែលខ្ញុំសាងមកពីអតីតជាតិរហូតដល់បច្ចុប្បន្នជាតិសូមឲ្យបុណ្យទាំងអស់ហ្នឹងដល់ពីណាយើងចង់ឲ្យពីណាម្ចាស់វិញចាស់កម្មឬក៏ដល់ពីណាឬម្ដុំហ្នឹងហ្នឹងហើយអាសាអាទិសឲ្យជំនាញផ្ទះយើងពីផ្លិចវិញនៅក្នុងផ្ទះមុនដេកមុនអីអាទិសអាទិសឲ្យជំនាញផ្ទះជំនាញផ្ទះនឹងសំខាន់បំផុតជំនាញផ្ទះនឹងមួយកន្លែងធ្វើការយើងពីរហើយមួយទៀតផ្លូវដែលយើងធ្វើដំណើរប្រាប់ថាសុំដូចខ្ញុំទៅផ្លូវជាលេខ5អញ្ចឹងសុំឲ្យបងខ្ញុំធ្វើឲ្យវត្ថុស័ក្តិសិទ្ធទាំងអស់វិញ្ញាណទាំងអស់ដែលនៅតាមដងវិធីដែលខ្ញុំកំពុងជីកហ្នឹងស្មាតោះគ្រាន់តែយើងនិយាយចូលព្រឹងសបល់គ្រាន់និយាយអញ្ចឹងណាប្រៀបដូចស្មាតោះដូចផ្កាអញ្ចឹងហោះទៅនៅចិត្តគេហើយអានេះបើមានរូបភាពវាមានរូបភាពអញ្ចឹងគេតជាស្រេបអូខេអ្នកអរគ្នាបានស្ដាប់សាច់រឿងមកឈូកព្រៃច្រើនហើយក៏មានចំណុចខ្លះដែលយើងអាចយកទៅរៀនសូត្របានដែរដោយសារពេលដែលយើងនិយាយអញ្ចឹងវាយកមានអស់អីខាតបងវាមិនជំនឿដែលខាតបងអ្នកទាំងអស់គ្នាដែលកំពុងទស្សនាកម្មវិធីតុកភ្លឺ background ងាត់នៅតែสนมពបងជូកព្រៃឡើងមួយសារទៀតយើងអាចធ្វើជាអេពីសូតពិសេសមួយមួយនឹងគាត់យើងអត់និយាយនៅអៅដវ៉ាចេះទៀតទេយើងធ្វើកន្លែងមួយសេតមួយគឺយើងនិយាយគ្នាឲ្យវាណានៃម្ដងហើយឲ្យយូរមក4 5ម៉ោងយកមកវាយើងនិយាយរឿងលក្ខណៈរឿងអាតេតឹងអញ្ចឹងនៅអ្វីដែលបងប្អូនមួយចំនួនអត់ដឹងអញ្ចឹងដល់រឿងបើកប៉ុននឹងនិយាយពីត្រង់ពុកម៉ែបងប្អូនខ្ញុំចូលទៅអានខមមិនជាដំបូងគឺអរគុណភាកតិចបំផុតដែលនៅក្នុង TikTok ប្រហែល1លានជិត2លានអ្នកសរសើរហើយមានអ្នកដែលឆាតមកក្នុង page ច្រើនមែនតើអរគុណនៅ feedbackអរគុណថាពីមុនមកខ្ញុំអត់ដែរដឹងទេខ្ញុំអត់ដែរដឹងទេតាំងពីខ្ញុំលើបងជូភ័យនិយាយមកគឺគេយើងសប្បាយចិត្តមែនទែនដែលយើងបាន sharing នៅអ្វីដែលវាល្អបងវាមិនមែនជាការងប់ងល់មិនមែនជាការធ្វើឲ្យវាធ្វើឲ្យផ្លេចចិត្តយើងសប្បាយចិត្តផងបងបាទបាទអរគុណថាអរគុណដំបូងមកទៅអរគុណមហាជនបាទបាទបើយើងអត់មានមហាជនគាត់យើងមានចំណុចនេះត្រូវចាំណាបាទមហាជនគឺសំខាន់បំផុតអញ្ចឹងទីគឺមានដៃ10មហាជនរាល់កំហុសខុសឆ្គងដែលខ្ញុំអូខេអាចតែពេលខ្លះហួសហេតុពេលក៏សំខាន់តែអភ័យទោសអញ្ចឹងណាសំខាន់តែអភ័យទោសតែអ្វីដែលសំខាន់គឺអរគុណអរគុណគ្រប់គ្នាដែលឲ្យឱកាសក៏អរគុណទៅដល់ក្រុមហ៊ុនស្មាតក៏អរគុណទៅដល់បងអតិកាក៏អរគុណទៅដល់បងបងទាំងអស់ក្រុមការងារដែលខិតខំដើម្បីឲ្យមានកម្មវិធីមួយនេះបាទគឺពួកយើងទាំងអស់គ្នាសិតតែប្រឹងប្រែងបាទដើម្បីឲ្យពុកម៉ែបងប្អូននៅដឹងនៅអ្វីដែលមិនដឹងរឿងតាក់ទងរឿងផ្លូវងងឹតចម្លែកចម្លែកព្រោះថាបើមានជីវិតហើយដឹងតែរឿងមួយយ៉ាងក៏វាអត់កើតដែរមានជីវិតមកហើយត្រូវដឹងរឿងច្រើនវាល្អអូខេបាទអញ្ចឹងក៏អរគុណដល់ជ្រាលជ្រៅសម្រាប់ការស្រឡាញ់រាប់អានខ្ញុំអញ្ចឹងណាបើសិនជា support ចាំលើកក្រោយយើងនៅមានអី special ជាមួយគ្នាអញ្ចឹងណាយើងចាំមើលសិនគាត់ comment ដល់កម្រិតណាបើសិនជាអ្នកទាំងអស់គ្នាចង់ជួបគាត់complete comment ពាក្យថាជោគភ័យទាំងអស់គ្នាឲ្យបានច្រើនខ្ញុំដាក់ challenge ឲ្យអ្នកអរគ្នាបាទអ្នកអរគ្នា comment បាន 5k ក្នុង channel Smart Hasita យើងនឹងធ្វើ special episode មួយឲ្យមានរយៈពេលយូរជាងនេះ2ទៅ3ដងដើម្បីតម្រូវចិត្តអ្នកអរគ្នាអញ្ចឹងជាចុងក្រោយបងមានអីប្រែប្រាំបន្ថែមពីលើនឹងតិចទៀតអត់មានអីទេគឺដូចខ្ញុំនិយាយចឹងក៏អរគុណទៅដល់ក្រុមហ៊ុន Smart អរគុណទៅដល់បងបងដែលជាក្រុមការងារខ្វះម្បានមកគឺពិធីករមាត់ឆ្នើម Smart នឹងត្មងគឺបងអធិការគុណមកគុណក៏អរគុណទៅដល់បងរិទ្ធ client ដែលតែងតែឲ្យឱកាសប្អូនមកទៅនេះបងរិទ្ធ Freshy ហ៎រដ្ឋ Freshy រដ្ឋ Fresh រដ្ឋ Fresh រដ្ឋគឺស្រស់ជានិច្ចហ៎រដ្ឋ Fresh អូខេអរគុណគាត់មែនទេដាក់ផ្លេចប្អូនទេឲ្យតែមកអញ្ចឹងណាហើយក៏អរគុណដែលបំផុតហ្មងណាគឺពុកម៉ែបងប្អូនដែលជាសញ្ជាតិខ្មែរបាទបើអត់មានពួកគាត់ក
ក៏អត់មានខ្ញុំពេលនេះដែរអញ្ចឹងអរគុណណាបងពុកម៉ែបងប្អូនបៃលើបដែលនៅផ្ទះទាំងអស់គ្នាជូនពរឲ្យប្រជាពលរដ្ឋខ្មែរមានតែស្នាមញញឹមហើយទទួលទីមានបានសុខភាពរាងកាយរឹងមាំមានតែស្នាមញញឹមដូចកញ្ញាជុបៃរៀងរហូតចា៎អូខេអរគុណបងអរគុណកម្មវិធីរបស់យើងបង្កើតមកគ្រាន់តែក្នុងគោលបំណងកំសាន្តបែបរន្ធត់តែប៉ុណ្ណឹងបាទកំសាន្តបែបរន្ធត់អញ្ចឹងជំនឿអីទាំងអស់អ្នកទាំងអស់គ្នាអាចមានជំរឿថាជឿមិនជឿជាជំរឿរបស់អ្នកទាំងអស់គ្នាពីកម្មវិធីរបស់យើងគ្រាន់តែជាកម្មវិធីកំសាន្តតែប៉ុណ្្នឹងឯងអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៅចំណុចហ្នឹងហើយក៏សូមអរគុណអ្នកទាំងអស់គ្នាមែនតើដែលមើលដល់នាទីចុងក្រោយនេះហើយកុំភ្លេចចូលទៅ Subscribe Channel Smart Asita ដើម្បីទទួលបានវីដេអូកំសាន្តថ្មីថ្មីក៏ដូចជាតាមដានកម្មវិធីតុកភ្លឺ Background ងឹតជារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 5:00 5:00 9:00 យប់អរគុណ